បាទចឹងដោយសារពេលវេលាយើងបានឈានចូលមកដល់ហើយចឹងខ្ញុំសូមគ្រប់អញ្ជើញបាទអស់លោកស្រីនិងអ្នកចូលរួមទាំងអស់បាទយើងចូលមកកាន់ទីកន្លែងបាទដើម្បីយើងចាប់ផ្ដើមកម្មវិធីយើងណាបាទចឹងជាបឋមខ្ញុំបាទហងសូវៀតបាទសូមគ្រប់នឹងជម្រាបសួរទៅដល់បាទអស់លោកស្រីទាំងអស់ដែលកំពុងតាមដានកម្មវិធីផ្សាយផ្ទាល់បាទដែលយើងថ្ងៃនេះយើងនឹងទៅជែកកិច្ចពិភាក្សាមានកិច្ចពិភាក្សាពិសេសមួយបាទដោយមានការអញ្ជើញចូលរួមពីសំណាក់បាទបងរៀមច្បងប្រធានអង្គការសមាគមសហជីពនិងយុវជនបាទសិទ្ធិអ្នកដែលស្រឡាញ់ទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងបានមកជួបជុំគ្នានៅថ្ងៃនេះដើម្បីជជែកគ្នាបាទអំពីរឿងតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទចឹងជាបឋមខ្ញុំសូមគោរពទៅដល់លោកស្រីទាំងអស់បាទដែលមានវត្តមាននៅទីនេះហើយសូមគោរពជម្រាបសួរទៅដល់បាទបងប្អូនយុវជនបាទដែលអញ្ជើញចូលរួមនៅថ្ងៃនេះមែនតើទៅក្រុមការងារ PPA ឆ្នាំ2025បាទមានសេចក្តីសោមនស្សរីករាយមែនតើដែលបានរៀបចំកិច្ចពិភាក្សាពិសេសបាទដែលយើងនឹងជជែកមកជាមួយនឹងរៀបច្បងរបស់យើងអំពីរឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយខ្ញុំសូមជម្រាបទៅដល់អស់លោកស្រីនិងប្រិយមិត្តដែលកំពុងតាមដានផងដែរថាកម្មវិធីកិច្ចពិភាក្សានៅព្រឹកនេះគឺជាផ្នែកមួយនៃកម្មវិធី
ប្ររពខួបលើកទី34នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទដែលក្រុមការងារយើងគ្រោងនឹងរៀបចំនៅថ្ងៃអាទិត្យទី19ហ្នឹងនៅស្នាក់ការអង្គការសង្ត្រាល់បាទហើយអញ្ចឹងថ្ងៃនេះយើងនឹងមានកិច្ចពិភាក្សាដាច់ដោយឡែកមួយបាទដើម្បីផ្សព្វផ្សាយអំពីគុណតម្លៃក៏ដូចជាស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបាទទៅដល់សាធារណជនបាទគោលបំណងសំខាន់បាទនៃប្រធានបទនៅថ្ងៃនេះគឺយើងផ្ដោតជាសំខាន់ទៅលើការលើកកម្ពស់ការយល់ដឹងទៅដល់សាធារណជនបាទទៅដល់អំពីគុណតម្លៃនៃកិច្ចព្រមព្រៀងក៏ដូចជាជំរុញឲ្យមានការអនុវត្តកិច្ចព្រមព្រៀងនេះបានពេញលេញសម្រាប់កម្ពុជាបាទអញ្ចឹងយើងសង្ឃឹមថាការពិភាក្សានៅព្រឹកនេះគឺយើងធ្វើឡើងនៅក្នុងបរិយាកាសសាមញ្ញបាទអញ្ចឹងវាគ្មិនលោកអាចមានចំណាប់អារម្មណ៍មានយោបល់ទៅលើប្រធានបទហើយក៏អាចចោទសួរគ្នាទៅវិញទៅមកបាទយើងអត់ធ្វើជាលក្ខណៈតម្រង់ផ្លូវកាយទេណាកិច្ចព្រមព្រៀងនេះធ្វើមានលក្ខណៈសាមញ្ញយើងមានរយៈពេលប្រហែលជា2ម៉ោងទេបាទជាកិច្ចសន្ទនាបាទអញ្ចឹងបាទជាកិច្ចចាប់ផ្ដើមខ្ញុំសូមគោរពអញ្ជើញបាទលោកធូធាបាទដែលជាមន្ត្រីជាន់ខ្ពស់នៃអង្គការសង្ត្រាល់បាទលោកមានចំណាប់អារម្មណ៍បាទពីកម្មវិធីបាទថ្ងៃនេះចឹងសូមគោរពអញ្ជើញបាទបិទថាថ្ងៃនេះយើងធ្វើនៅសង្ត្រាល់ចឹងសូមម្ចាស់ផ្ទះមានចំណាប់អារម្មណ៍តិចHello បាទសូមជម្រាបសួរថ្នាក់ដឹកនាំស្ថាប័នអង្គការសង្គមស៊ីវិលសហជីពទាំងអស់ខ្ញុំទូធាបាទទូធាពីសង្ត្រាល់ហើយថ្ងៃនេះក៏មានកិត្តិយសរីករាយសប្បាយដែលឃើញបងប្អូនជាពិសេសគឺថ្នាក់ដឹកនាំអង្គការសង្គមស៊ីវិលសុទ្ធតែចាស់ព្រឹទ្ធាចារ្យបាទចាស់ព្រឹទ្ធាចារ្យហើយថ្នាក់ដឹកនាំយុវជនបានបញ្ចូលរួមថ្ងៃនេះហើយដែលឡែកកម្មវិធីថ្ងៃនេះគឺយើងជជែកដូចជាមិនជាផ្លូវការអីពេកទេក៏ប៉ុន្តែយើងឈិតឆាតជាការហូបកាហ្វេជជែកពិភាក្សាអំពីគុណតម្លៃឬក៏តម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសម្រាប់ប្រទេសកម្ពុជានឹងស្រាប់ហើយថាកន្លងមកប្រទេសកម្ពុជាយើងគឺបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការកសាងសន្តិភាពវាមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេកន្លងមកកម្ពុជាយើងក៏ធ្លាប់រួមចំណែកជាសកលផងដែរហើយជាពិសេសគឺដោយយើងបានដឹងស្រាប់ហើយថាខាងរដ្ឋាភិបាលក៏គេបានជំរុញហើយមានទាហានការពារសន្តិភាពទៅបណ្ដាប្រទេសមួយចំនួនហើយប្រទេសកម្ពុជាយើងក៏ជាផ្នែកមួយដ៏សំខាន់នៅក្នុងការកសាងសន្តិភាពពិភពលោកហើយដល់ឡែកថ្ងៃនេះអង្គការសង្គមស៊ីវិលហើយក្នុងនាមខ្ញុំដែលជាយុវជនមួយរូបនៅដែលធ្វើការងារបម្រើការងារនៅក្នុងអង្គការសង្គមស៊ីវិលក៏សូមសម្ដែងនៅសំណុះរីករាយហើយក៏សូមស្វាគមន៍សម្រាប់ថ្នាក់ដឹកនាំជាអង្គការសង្គមស៊ីវិលមកពីស្ថាប័នផ្សេងៗគ្នាជាពិសេសគឺផ្នែកស្ថាប័នសារព័ត៌មានឯករាជ្យសហជីពឯករាជ្យក៏ដូចជាអង្គការសង្គមស៊ីវិលសមាគមផងដែរហើយយុវជនដែលជាតំណាងហើយក៏ជាទំពាំងដ៏សំខាន់ទំពាំងស្នងអាស័យដ៏សំខាន់ហើយកិច្ចជជែកវិភាសានេះគឺអាចមានជាសំណួរចម្លើយបើកសួរដេញដោលទៅវិញទៅមកហើយយើងមាន MC សម្រាប់សំណួរមួយហើយកិច្ចពិភាក្សានេះយើងនឹងបដោតសំខាន់ទៅលើតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាតើគុណតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវាមានសារៈសំខាន់ដូចម្តេចខ្លះសម្រាប់យុវជនអ្នកបន្តវេនហើយក៏ជាឱកាសសម្រាប់រំលឹកខួបផងដែរហើយខួបឆ្នាំនេះដូចជាលើកទី34ហើយបាទមកដល់ពេលនេះអញ្ចឹងក្នុងនាមអង្គការសង្ត្រាល់ហើយក៏ដូចជាយុវជនបាទខ្ញុំជាយុវជនទេបាទមិនទាន់ផុតអាយុយុវជនឡើយអញ្ចឹងសូមអបអរសាទរក៏ដូចជាស្វាគមន៍ដល់ភ្ញៀវដែលអញ្ជើញមកពិសាតែក៏ដូចជាកាហ្វេនៅថ្ងៃនេះហើយអង្គការសង្ត្រាល់សូមផ្ដល់ឱកាសនេះជូនដល់ MC បន្តបាទសូមអរគុណបាទបាទអរគុណបាទលោកទូធាបាទដែលមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងកម្មវិធីថ្ងៃនេះអញ្ចឹងជាបន្តទៅនេះគឺយើងនឹងជជែកគ្នាបាទជាមួយនឹងរៀមច្បងរបស់យើងដែលមកពីចម្រុះវិស័យមែនតើថ្ងៃនេះមានសង្គមស៊ីវិលមានសហជីពបាទមានខាងសារព័ត៌មានមានខាងយុវជននឹងជជែកអំពីប្រធានបទតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសម្រាប់កម្ពុជាអញ្ចឹងយើងចង់ដឹងមើលថាតើកិច្ចព្រមព្រៀងនេះវាមានប្រវត្តិសាវតាបែបណាទៅហើយវាមានតម្លៃឬក៏សារៈសំខាន់អីសម្រាប់កម្ពុជាបាទក៏ដូចជាពិសេសនៅក្នុងបរិបទស្ថានភាពតានតឹងរវាងកម្ពុជាថៃដែលយើងមើលឃើញបច្ចុប្បន្ននេះថាតើ
កិច្ចព្រមព្រៀងនេះមានសារៈសំខាន់បែបណារួមចំណែកបែបណាខ្លះយើងនឹងអាចទៅជែកនៅឱកាសនេះហើយតើជាពិសេសតើយុវជនជំនាន់ក្រោយនៅត្រូវធ្វើអីខ្លះបាទដើម្បីបន្តស្មារតីកិច្ចព្រមព្រៀងដែលយើងថានឹងអាចថាជាប្លង់រឹងដែរសម្រាប់កម្ពុជាយើងតើយុវជនជំនាន់ក្រោយគាត់អាចធ្វើអីខ្លះដើម្បីលើកកម្ពស់ស្មារតីនឹងឲ្យមានការអនុវត្តជាក់ស្ដែងអញ្ចឹងជាដំបូងខ្ញុំគ្រប់អញ្ជើញបាទលោកគ្រូសថាបាទជាប្រធានអង្គការច្រាក់បាទលោកចែករំលែកឲ្យសង្ខេបបន្តិចមើលបាទអំពីសាវតានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមានសាវតាបែបណាដែរហើយតើមានតួអង្គណាខ្លះដែលរួមចំណែកឲ្យមានកិច្ចព្រមព្រៀងនេះឡើងបាទហើយតួអង្គដែលរួមចំណែកនឹងបច្ចុប្បន្ននឹងគាត់បានធ្វើអីខ្លះហើយជាសកម្មភាពដើម្បីឲ្យមានការអនុវត្តស្មារតីដែលខ្លួនបានបដិញ្ញាចិត្តអីចឹងបាទសូមអញ្ជើញបាទលោកសង្ខេបខ្លីបាទបាទសូមអរគុណលោកសុវិទ្យដែលជាអ្នកកាន់កម្មវិធីឲ្យបានសូមឲ្យខ្ញុំបើកឆាកពីប្រវត្តិខ្លះពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងនឹងកិច្ចដែលនាំមកមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដូចជាយើងបានដឹងច្រើនហើយគឺថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះវាស្មុគស្មាញណាស់បាទបើយើងនិយាយពីប្រវត្តិគឺមានភាពស្មុគស្មាញច្រើនហើយបើសិនតែយើងមិនមែនជាអ្នកនយោបាយមិនមែនជាអ្នកប្រវត្តិសាស្ត្រអាចវាយតម្លៃច្រឡំតែកិច្ចព្រមព្រៀងហ្នឹងគឺជាកិច្ចព្រមព្រៀងរវាងខ្មែរនិងខ្មែរប៉ុន្តែបើសិនជាយើងមើលឲ្យទូលាយបាទជាក្របខ័ណ្ឌអន្តរជាតិមើលតាមពីលើពីអន្តរជាតិមកវិញគឺឃើញថាកិច្ចបញ្ហាសង្គ្រាមស៊ីវិលនៅក្នុងកម្ពុជាគឺជាឥទ្ធិពលសង្គ្រាមត្រជាក់បាទក្រោយពីយើងមានសង្គ្រាមលើកទី2មកគឺថាជាសង្គ្រាមបង្ហូរឈាមបាទអំពើហិង្សាបង្ហូរឈាមគឺយើងឃើញថាពិភពលោកបានចែកជាប្លុក2មិនអញ្ចឹងណាកុម្មុយនីសនិងសេរីហើយគឺថាសេរីហ្នឹងគឺមានសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបាទដែលជាតួអង្គសំខាន់នៅក្នុងអាស៊ីហ្នឹងក៏មានបកសម្ព័ន្ធរបស់សេរីខាងប្រជាធិបតេយ្យដែរណាដូចជាមានសិង្ហបុរីជប៉ុននេះជាដើមបាទហើយដល់ឡែកខាងកុម្មុយនីសហ្នឹងក៏យើងឃើញមានខាងអតីតសហភាពសូវៀតបាទដែលជានឹងអាល្លឺម៉ង់សហភាពសូវៀតហើយនឹងបាទហើយមានឧបសម្ព័ន្ធនៃសម្បកសម្ព័ន្ធមួយចំនួនទៀតដូចជាកូរ៉េខាងជើងវៀតណាមបាទឥឡូវយើងនិយាយវៀតណាមព្រោះវៀតណាមពាក់ព័ន្ធនឹងកម្ពុជាហើយចិនអីចឹងណាបាទចិនក៏ជាមេដឹកនាំខាងឥទ្ធិពលកុម្មុយនីសធំដែរហើយយើងឃើញថាគឺពិភពលោកឈប់បដិការប្រកួតប្រជែងគ្នាតាមផ្លូវអាវុធគឺដើរមកការប្រកួតប្រជែងគ្នាតាមផ្លូវសេដ្ឋកិច្ចបាទសេដ្ឋកិច្ចនយោបាយម្ដងបាទអញ្ចឹងទៅមនោគមវិជ្ជាទាំងពីរនេះគឺបានបន្តឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាបាទយើងឃើញថាវៀតណាមបានដើរតួសំខាន់បាទក្នុងការជួយជុំជ្រែងគេហៅថាចលនាកុម្មុយនីសសង្គមនិយមនៅក្នុងតំបន់Southeast Asia ណាបាទក្នុងតំបន់អាស៊ីខាងត្បូងនោះគឺហើយវាមានវៀតណាមកម្ពុជាចិនឡាវណាហើយក្នុងបញ្ហាហ្នឹងគឺយើងថាបញ្ហាកុម្មុយនីសហ្នឹងមិនមែនតែកើតមាននៅក្នុងប្រទេសកម្ពុជាទេចលនាក្រហមក៏មានកើតដែរនៅក្នុងប្រទេសថៃបាទនៅក្នុងប្រទេសហ្វីលីពីនហើយបញ្ហាចលនាក្រហមហ្នឹងដូចជាមិនទាន់អលុបផងទេនៅក្នុងប្រទេសថៃនិងប្រទេសហ្វីលីពីននៅមានចលនាក្រហមចឹងបានឃើញមួយរយៈហ្នឹងយើងឃើញមានខាង rebel ឧទាមនៅប្រទេសហ្វីលីពីនឯណាតែមានស្ងប់ឥឡូវនេះណាបើប្រហែលជា4-10ឆ្នាំមុនសម័យអ៊ុនតាក់អីនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺថាចលនាក្រហមហ្នឹងគឺនៅមានបាទហើយអញ្ចឹងទេឥទ្ធិពលសង្គ្រាមត្រជាក់នេះគឺថាការប្រកួតប្រជែងខាងឥទ្ធិពលនយោបាយសេដ្ឋកិច្ចនេះគឺថាបានធ្វើឲ្យប្រទេសកម្ពុជានឹងគឺឆ្លងកាត់នៅរបបជាច្រើនដែរបាទគឺរបបដេញវិជានិយមហើយមហោលយើងបណ្ដាលរបបដេញលន់ណុលបាទហើយបានខ្មែរក្រហមបាទហើយបណ្ដាលសម័យរដ្ឋកម្ពុជាហើយបានបណ្ដាលសម័យគេហៅថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991បាទយ៉ាងគឺថាអញ្ចឹងគឺចលនានៃការផលិតសង្គ្រាមត្រជាក់ហ្នឹងគឺក៏ធ្វើជាហោហែមកហើយជាឃើញថា
ក្នុងនោះក៏មានទីអូស្ត្រាលីបាទសហរដ្ឋអាមេរិកហើយប្រទេសចិនក៏យើងទទួលស្គាល់ហើយមានរំនាំខ្មែរយើងណាក៏មានចិត្តក្នុងការដែលចង់មកចប់សង្គ្រាមដែរបាទដែលមានតំណាងឲ្យរដ្ឋកម្ពុជាហើយនឹងសម្ដេចឪដែលជាតំណាងឲ្យត្រីភាគីណាខាងខ្មែរក្រហមអីខាងសេរីខាងលោកតាសឿនសានអីជាដើមហ្នឹងគឺនាំមកហើយបារាំងក៏មានការជួយជុំជ្រែកច្រើនហើយរហូតដល់ផ្ដល់ឲ្យផ្ទះសម្រាប់ធ្វើការចុះហត្ថលេខាជាប្រវត្តិសាស្ត្រនៅក្នុងថ្ងៃទី23ខែតុលាតួអង្គទាំងអស់ហ្នឹងគាត់នៅសកម្មនៅទេបាទជាសំណួរល្អយើងឃើញថានៅសកម្មបាទដូចជាបារាំងណាសហរដ្ឋអាមេរិកជប៉ុនសិង្ហបុរីណាតែការសង្កេតរបស់ខ្ញុំគឺថានៅសកម្មខ្លាំងណាហើយក៏មានប្រទេសចិនផងដែរក៏យើងហើយយើងឃើញថាឥឡូវខ្ញុំស្គាល់មួយរឿងទូននីតិរបស់ប្រធានាធិបតីត្រាំទូននីតិរបស់ប្រធានាធិបតីត្រាំក៏មិនមែនធ្វើដោយអត្តនោម័តឬក៏ចៃដន្យទេគឺជាគោលនយោបាយសហរដ្ឋអាមេរិកដែលចង់បញ្ចប់នៅអំពើរំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាបាទអញ្ចឹងគឺអ្វីដែលកើតឡើងក្នុងសម័យពិសេសគឺសម័យខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យរហូតមកដល់ការប្រតិបត្តិគ្នាក្នុងសម័យរដ្ឋកម្ពុជាជាមួយនឹងត្រីភាគីគឺថាខ្មែរយើងឆ្លងកាត់នៅសោកនាដកម្មនៃការរំលោភសិទ្ធិមនុស្សខ្លាំងណាស់បាទគឺការស្លាប់ក៏វាច្រើនថាបើនិយាយពីការរំលោភសិទ្ធិមនុស្សបើយើងនិយាយក្នុងពិភពលោកមានតែ2ទេគឺអាឡម៉ង់មួយនៅកម្ពុជាមួយហើយកម្ពុជាដូចធ្ងន់ជាងអាឡម៉ង់ផងហើយជាង2លាននាក់បាទគឺស្លាប់ច្រើនណាស់ហើយមានរបាយការណ៍រដ្ឋាភិបាលកម្ពុជាកាលពីដំបូងគឺថាជាងមានជាង3លាននាក់ផងបាទអញ្ចឹងគឺអញ្ចឹងការស្លាប់លានអ្នកហ្នឹងគឺច្រើនប៉ុន្តែបើសិនជាយើងនិយាយពីសោកនាដកម្មមានការអត់ឃ្លានការធ្វើទុកបុកម្នេញtorture ទរណកម្មឬក៏ការធ្វើឲ្យការសិទ្ធិសេរីភាពពាក់ព័ន្ធនឹងស្បៀងអាហារការរស់នៅសេរីភាពបបធរអីគឺធ្ងន់ធ្ងរណាស់បាទបើយើងនិយាយសង្ខេបណាអញ្ចឹងគឺថាលោកត្រាំគាត់មិនអាចបន្តដែលមានអារម្មណ៍ឈឺចាប់ចំពោះបញ្ហារំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាបាទទៀតទេយ៉ាងហើយបានមានការរំលោភអធិបតេយ្យភាពកម្ពុជាហើយមានការបន្តសង្គ្រាមព្រំដែននេះគឺធ្វើឲ្យមានការស្លាប់ជាច្រើនលោកមានការព្រួយបារម្ភពីលទ្ធភាពនៃការរំលោភសិទ្ធិមនុស្សឬក៏ធ្វើឲ្យឈឺចាប់ក្នុងចំណោមមនុស្សជាតិនឹងថែមទៀតចឹងលោកត្រូវចូលរួមដើម្បីជួយបញ្ចប់នៅសង្គ្រាមនៅអំពើរំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាអរគុណបាទអរគុណលោកស្ថាប័នបង្ហាញអំពីហេតុដែលនាំឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយមានតួអង្គមួយចំនួនដែលគាត់បានចូលរួមឲ្យមានហើយក៏ដូចជាមានការបដិញ្ញាចិត្តដែរហាងបាទលោកអមសម្បត្តិបាទមានអីចង់បញ្ជាក់បន្ថែមបាទសូមអរគុណនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះបើខ្ញុំសូមចែកជា2ទី1គឺការបដិបដើមនិងការជួបរវាងភាគីខ្មែរនិងខ្មែរហើយទី2គឺការជួយគ្រប់គ្រងអំពីសហគមន៍អន្តរជាតិដើម្បីឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសបើយើងនិយាយអំពីសាវតានៃការជួបរវាងភាគីខ្មែរនិងខ្មែរជាពិសេសតួអង្គសម្ដេចឪនរោត្តមព្រះសីហនុជាមួយនឹងសម្ដេចហ៊ុនសែនវាចាប់ដើមឡើងរវាងខ្មែរនិងខ្មែរហើយមិនមែនជារឿងងាយស្រួលទេដូចបងសុថាលើកឡើងអញ្ចឹងហើយនិយាយនេះមិនមែនក្នុងនាមខ្ញុំជាបុគ្គលិកអង្គការលីកាដូហើយលើកសរសើរឬក៏គ្រប់គ្រងទៅលើប្រធានលីកាដូទេនិយាយអំពីប្រវត្តិសាស្ត្រហើយនឹងអ្វីដែលបានកើតឡើងដោយជាក់ស្ដែងអញ្ចឹងយើងឃើញថាលោកស្រីវិជ្ជបណ្ឌិតពុកជីកេកនេះគឺជាអ្នកដែលមានការបដិបដើមសម្រាប់ឲ្យមានជំនួបរវាងសម្ដេចនរោត្តមព្រះសីហនុជាមួយនឹងសម្ដេចហ៊ុនសែនជំនួបដែលអាចនឹងត្រូវកើតមានឡើងគឺចាប់ផ្ដើមតាំងពីឆ្នាំ1982ដែលលោកស្រីវិជ្ជបណ្ឌិតពុកជីកេកគឺជាភរិយារបស់ឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅប្រទេសអង្គូឡា
នៅពេលហ្នឹងគឺលោកស្រីវិជ្ជបណ្ឌិតពុកជីកេគាត់បានស្នើសុំទៅរដ្ឋមន្ត្រីការបរទេសអង្គុលាថាបើមានគណៈប្រតិភូពីភ្នំពេញទៅទស្សនកិច្ចនៅអង្គុលាសូមជួយប្រាប់គាត់ផងពីព្រោះគាត់ចង់សួរគណៈប្រតិភូពីភ្នំពេញហ្នឹងថាចង់ជួបចរចាជាមួយនឹងសម្ដេចព្រះសីហនុដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាដែរឬទេបាទនេះជាចំណុចចាប់ផ្ដើមអញ្ចឹងនៅឆ្នាំ1982ហ្នឹងគឺសម្ដេចហ៊ុនសែនហើយនឹងគណៈប្រតិភូពីកម្ពុជាដែលក្នុងនោះមានគណៈប្រតិភូច្រើនដែរដែលទៅបាទអញ្ចឹងទៅរដ្ឋមន្ត្រីការបរទេសរបស់អង្គការបានផ្ដល់ព័ត៌មានទៅលោកស្រីជាបណ្ឌិតចំពុំជីកេកហើយគាត់ស្នើសុំថាតើអាចជួបបានឬទេបាទអញ្ចឹងសម្ដេចហ៊ុនសែនក៏ថាចង់ជួបហើយនិយាយនៅពេលដែលជួបគ្នានឹងហើយបានចាប់ផ្ដើមដូចផ្ដើមពីរឿងថាតើសម្ដេចចង់ជួបជាមួយសម្ដេចព្រះនរោត្តមសីហនុដើម្បីចរចារឿងបញ្ចប់សង្គ្រាមខ្មែរនិងខ្មែរដែរឬទេអញ្ចឹងសម្ដេចហ៊ុនសែនគាត់ឆ្លើយថាចង់ពីព្រោះចង់បានសន្តិភាពបាទអញ្ចឹងវាជាចៃដន្យមួយដែលឆ្នាំ1977ដែលលោកស្រីវិជ្ជបណ្ឌិតពងជីកេកហ្នឹងគាត់ជួបជាមួយនឹងអតីតប្រធានាធិបតីបារាំងឈ្មោះស្វាំងស៊័រមីស្តរ៉ង់ដែលកាលនោះលោកជាគណៈបកប្រឆាំងឯងហើយនៅពេលដែលទទួលដំណឹងថាខ្មែរក្រហមបានសម្លាប់រំគាលនៃប្រជាពលរដ្ឋខ្មែរលោកស្រីវិជ្ជបណ្ឌិតពងជីកេកដែលជួបនឹងលោកមីស្តរ៉ង់នៅកាណាដាហ្នឹងគឺស្នើសុំថាបើសិនជាគាត់ខ្លាចជាប្រធានាធិបតីបារាំងសូមឲ្យជួយកម្ពុជាផងពីព្រោះមានការសម្លាប់រង្គាលពីខ្មែរក្រហមបាទអញ្ចឹងលោកអតីតប្រធានាធិបតីហ្នឹងគាត់ជាគណៈបកប្រឆាំងគាត់បានសន្យាថាបើគាត់ឈ្នះឆ្នោតនៅឆ្នាំ1981គាត់ខ្លាចជាប្រធានាធិបតីគាត់នឹងជួយកម្ពុជាបាទហើយដល់ពេលចំណុចហ្នឹងហើយដែល1982សម្ដេចហ៊ុនសែនលោកព្រមនៅក្នុងការជួបទៀតអញ្ចឹងគឺបារាំងគាត់ធ្វើជាម្ចាស់ផ្ទះមុនគាត់អ្នកចាត់ចែងនៅក្រសួងការបរទេសនៅឆ្នាំ1984ដែលចាត់ចែងសូមឲ្យមានជំនួបប៉ុន្តែត្រូវបានអាក់ខានទៅវិញដោយសារសម្ដេចព្រះនរោត្តមសីហនុអត់យាងមកទីក្រុងប៉ារីសទេបាទអញ្ចឹងក៏បន្តទៀតដល់ការតាក់ទងគ្នាតាមរយៈអានោះគេហៅ Telegram កាលហ្នឹងមិនទាន់មាន telephone ទេបាទហើយដូចបងសថាមានប្រសាសន៍អញ្ចឹងថាចង់ telephone ឬ Telegram មកភ្នំពេញត្រូវឆ្លងកាត់សូវៀតបាទពីសូវៀតមកសិនបានមកភ្នំពេញបានអញ្ចឹងការតាក់ទងគ្នាពិបាកបាទអញ្ចឹងរហូតទៅដល់ថ្ងៃទីថ្ងៃទី2ខែ12ឆ្នាំ1987បានមានជំនួបជាលើកទី1នៅប៉ារីសបាទរវាងសម្ដេចសីហនុនិងសម្ដេចហ៊ុនសែនដែលមានភាគីចូលរួមនឹងហើយបើយើងនិយាយអាការជួបនឹងវាស្មុគស្មាញច្រើនហើយរហូតមកបាននៅខែ1ឆ្នាំ1988ហើយខែ12ហើយ89បានចាប់ផ្ដើមមានការចូលរួមពីសហគមន៍អន្តរជាតិព្រោះយើងដឹងហើយខ្មែរនិងខ្មែរក៏មិនអាចដល់ចប់បានទេព្រោះប្លុកកុម្មុយនីសប្លុកសេរីហើយយើងដឹងខ្មែរក្រហមគ្រប់គ្រងដោយចិនរដ្ឋកម្ពុជាយើងគ្រប់គ្រងដោយអ្នកណាដោយសូវៀតដោយវៀតណាមអីចឹងហើយប៉ុន្តែចំណុចសំខាន់ដែលបងលើកឡើងមុនហ្នឹងគឺថាការចាប់ផ្ដើមហ្នឹងគឺខ្មែរនិងខ្មែរបាទនេះជាចំណុចចាប់ផ្ដើមថាតើតែខ្មែរមានឆន្ទៈរួមនៅក្នុងការដោះស្រាយហ្នឹងអន្តរជាតិគេអាចមកជួយប៉ុន្តែបានសម័យខ្មែរយើងបង្ហាញឆន្ទៈថាចង់បានសន្តិភាពចង់ដោះស្រាយចង់រួមបាទអញ្ចឹងហើយបានដោយសារតែមានឧបសគ្គរឿងប្លុកផ្សេងគ្នាហ្នឹងបានអន្តរជាតិចាប់ដើមជួយគ្រប់គ្រងទៅអញ្ចឹងបានមានការប្រជុំនៅឥណ្ឌូនេស៊ីហៅស៊ីម1ស៊ីម2នៅតូក្យូនៅប៉ាតាយានៅបាងកករហូតចុងក្រោយហ្នឹងទៅចុះហត្ថលេខានៅទីក្រុងប៉ារីសវិញបានបង្កើតមកយើងឃើញថានៅក្នុងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសហ្នឹងវាមាន3ចំណុចធំដែលជាគោលការណ៍សំខាន់
បាទទី1គឺកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយបាទដែលនៃចំនួនកម្ពុជាអញ្ចឹងគឺការបញ្ចប់ចំនួននឹងហើយទី2គឺកិច្ចព្រមព្រៀងដែលតាក់ទងនឹងអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនអព្យាក្រឹតភាពជាដើមហ្នឹងអញ្ចឹងបានសប្តាហ៍ថ្ងៃនេះយើងមានបញ្ហាចម្រូងចម្រាសរឿងព្រំដែនកម្ពុជាថៃថាតើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះនៅតែមានសុពលភាពហើយនឹងមានដើរតួនាទីសំខាន់អត់នេះជារឿងដែលនេះហើយទី3ហ្នឹងគឺគេនិយាយពីសេចក្តីថ្លែងការណ៍នៅក្នុងការស្ដារឡើងវិញនៃប្រទេសកម្ពុជាអញ្ចឹងបានយើងឃើញពីនងមកមានសហគមន៍អន្តរជាតិអីគេជួយផ្ដល់ជាអនុទានអីកសាងតាំងពីឆ្នាំចាប់ពីបោះឆ្នោតឆ្នាំ1993មកហ្នឹងបាទហើយនៅក្នុងដំណោះស្រាយទី1ដែលកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយហ្នឹងនៅក្នុងហ្នឹងគោលការណ៍សំខាន់ជាងគេគឺនិយាយអំពីប្រជាធិបតេយ្យនិយាយអំពីសិទ្ធិមនុស្សបាទហើយនឹងគោលការណ៍ឯករាជ្យភាពនៃតុលាការបាទអរគុណដែលបានសង្ខេបខ្លឹមសារហើយមែនតើវាជាចំណុចសំខាន់ណាស់ដែលនៅក្នុងឯកសារកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលបានចែងពាក់ព័ន្ធជាមួយនឹងការរឿងអធិបតេយ្យភាពកម្ពុជាឥឡូវនេះនៅក្នុងបរិបទបច្ចុប្បន្ននេះគឺចូលនៅក្នុងខ្លឹមសារពាក់ព័ន្ធជាមួយនឹងដែនអធិបតេយ្យភាពកម្ពុជាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសចំណុចមួយទៀតដែលបងបានលើកឡើងពាក់ព័ន្ធជាមួយនឹងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងទើបមានចាប់ផ្ដើមមានសារព័ត៌មានឯករាជ្យមកមានស្ថាប័នដែលធ្វើការរឿងសិទ្ធិមនុស្សមានសហជីពបាទដែលធ្វើការលើកកម្ពស់សិទ្ធិកម្មករអីជាដើមឡើយអញ្ចឹងខ្ញុំក៏ចង់ស្ដាប់អំពីចំណាប់អារម្មណ៍បាទអ្នកដែលធ្វើការទៅលើវិស័យបាទទាំងសារព័ត៌មានទាំងសហជីពទាំងសិទ្ធិមនុស្សតើមានការចាប់អារម្មណ៍បែបណាចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះពាក់ព័ន្ធជាមួយវិស័យរបស់ខ្លួនហើយដែលឡែកនៅក្នុងបរិបទចំនួនកម្ពុជាថៃតើកិច្ចព្រមព្រៀងនេះលោកមានចំណាប់អារម្មណ៍បែបណាបាទអញ្ចឹងខ្ញុំសូមអញ្ជើញលោកណុកវីបាទជាមកពីខាងស្ថាប័នសារព័ត៌មានកម្ពុជាបាទមានចំណាប់អារម្មណ៍បាទសូមអរគុណច្រើនខ្ញុំមានការរីករាយដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សានៅថ្ងៃនេះហើយជាការគ្រប់ក៏ដូចជាការនឹករលឹកចំពោះស្នាដៃបាទចំពោះស្នាដៃហើយនឹងបើនិយាយមែនតើយើងអាចនិយាយថាស្ថាបនិកសន្តិភាពនៅក្នុងប្រទេសកម្ពុជាដែលសម្រាប់ខ្ញុំមិញនេះលោកអំសំអាតគាត់បានលើកឡើងអំពីការផ្ដួចផ្ដើមគំនិតរបស់អ្នកមីងពងជកិច្ចដែលកន្លងមកខ្ញុំធ្លាប់ធ្វើកិច្ចការងារក្នុងវិស័យសារព័ត៌មានហ្នឹងក៏បានសម្ភាសអ្នកមីងច្រើនដែររឿងតាក់ទងអំពីប្រវត្តិនៃការចាប់ផ្ដើមផ្ដួចផ្ដើមគំនិតហើយនឹងការដើរតួនាទីជាអ្នកសម្របសម្រួលរហូតទៅដល់មានការជួបគ្នារវាងតួអង្គសំខាន់តួអង្គសំខាន់ដែលសម្រាប់ខ្ញុំចាំថាមានព្រះបរមរតនកោដ្ឋគឺសម្ដេចតារបស់យើងដែលលោកសោយទីបង្គត់រួចទៅហើយហ្នឹងសម្ដេចនរោត្តមសីហនុហើយយើងមានសម្ដេចហ៊ុនសែនដែលលោកដើរតួនាទីជាតួអង្គសំខាន់ដែរមួយទៀតតួអង្គពីខាងមែនទែនទៅខាងភាគីហៅត្រីភាគីហ្នឹងគឺមានការដឹកនាំដោយព្រះបរមរតនកោដ្ឋបាទហើយមានប្រទេសហត្ថលេខី18ប្រទេសដែលបានចូលរួមនៅក្នុងជាសាក្សីដឹងឮហើយចងភ្ជាប់កាតព្វកិច្ចខ្លួនឯងទៅក្នុងគោលការណ៍ដែលមានការព្រមព្រៀងឲ្យមានការកសាងឡើងវិញក៏ដូចជាការស្ដារឡើងវិញប្រទេសកម្ពុជាដែលខ្ទេចខ្ទាំទៅដោយសង្គ្រាមស៊ីវិលបាទចាប់តាំងពីឆ្នាំ1970មកយើងដឹង1970រហូតមកដល់ទោះក្នុងសម័យរដ្ឋកម្ពុជាយើងទើបតែទទួលបានសន្តិភាពពេញលេញនៅក្នុងឆ្នាំ1998ទេក្រោយពេលដែលយើងមានការបោះឆ្នោតលើកដំបូងនៅក្នុងឆ្នាំ1993ហើយការបោះឆ្នោតលើកដំបូងហ្នឹងក៏មានចែងនៅក្នុងខ្លឹមសាររបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងដែរបាទអ្វីដែលជាការកត់សម្គាល់ខ្ញុំសូមអនុញ្ញាតជំរាបជូនបន្ថែមបន្តិចដើម្បីអាចថាជាសាវតារំលឹកឡើងវិញយើងរំលឹកឡើងវិញពីព្រោះបើយើងនិយាយអំពីចាប់តាំងពីឆ្នាំ1991រហូតមកដល់ឆ្នាំ2025កម្ពុជាយើង
មានការប្រែប្រួលច្រើនណាស់មានការប្រែប្រួលច្រើនដោយមិញនេះខាងអ្នកសម្របសម្រួលបានលើកឡើងអំពីបើយើងនិយាយផ្ដោតអំពីរឿងស្ថានភាពសេរីភាពជាមូលដ្ឋានសេរីភាពសារព័ត៌មានសេរីភាពជាមូលដ្ឋានខ្ញុំដឹងក្តីឡើងនៅក្នុងឆ្នាំ1000មែនទែនទៅ1991 93ហ្នឹងគឺថាទើបតែបានដឹងក្តីដែរទេមិនជាអ្នកដែលជាយុវជនអ្នកដែលចូលប្រឡូកនៅក្នុងការងារទេបាទគឺខ្ទង់អាយុប្រហែលជា14 15ឆ្នាំហ្នឹងក្នុងឆ្នាំ1993បោះឆ្នោតលើកទី1ហ្នឹងរហូតដល់យើងមានការដែលយើងហៅថាសង្គ្រាមផ្ទៃក្នុងឆ្នាំ1997ហើយយើងបានបញ្ចប់សង្គ្រាមនៅក្នុងឆ្នាំ98យើងមានការបោះឆ្នោត98យើងមានការបោះឆ្នោតឡើងវិញឆ្នាំ2002យើងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកទី1ឆ្នាំ2003យើងបោះឆ្នោតជាតិ2008 2007យើង2013បាទ12 13ឆ្នាំ2017យើងមានការប្រែប្រួលឡើងវិញម្ដងទៀតបាទឆ្នាំ2017គឺយើងប្រែប្រួលសំខាន់គឺតកតងជាមួយនឹងវិស័យប្រព័ន្ធផ្សព្វផ្សាយដែលជាមូលដ្ឋានគ្រឹះមួយសំខាន់នៅក្នុងសេរីភាពជាមូលដ្ឋានហ្នឹងគឺចាប់ផ្ដើមប្រែប្រួលដោយសារតែយើងឃើញថាមានការផ្លាស់ប្រែពីការបាត់មុខនៃទំព័រសារព័ត៌មានអន្តរជាតិធំដែលយើងធ្លាប់ជឿទុកចិត្តយើងធ្លាប់បានអានយើងធ្លាប់ទទួលបានព័ត៌មាននៅក្នុងប្រទេសកម្ពុជារបស់យើងខ្ញុំសូមឆ្លៀតឱកាសនេះជាការជំរាបជូនបន្តិចថាបើសិនជាយើងយោងទៅលើកិច្ចព្រមព្រៀងខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពនេះបើសិនជាយើងពិនិត្យមើលខ្លឹមសារដែលសំខាន់គឺដែលនៅក្នុងមាត្រានៃកិច្ចព្រមព្រៀងហ្នឹងបានចែងអំពីតាក់ទងជាមួយនឹងរឿងសិទ្ធិមនុស្សបាទរឿងតាក់ទងនឹងសិទ្ធិមនុស្សហ្នឹងគឺចែងនៅក្នុងបើតាក់ទងនឹងការបោះឆ្នោតយើងឃើញចែងនៅក្នុង article មានន័យថាមាត្រា12ហើយសិទ្ធិមនុស្សគឺចែងនៅក្នុងមាត្រា14បាទមាត្រា14នៃកិច្ចព្រមព្រៀងហ្នឹងចំពោះរឿងសិទ្ធិមនុស្សដែលមានចែងនៅក្នុងមាត្រាសំទោសមាត្រា15បាទមិនមាត្រា14មាត្រា15ចែងតាក់ទងនឹងសិទ្ធិមនុស្សហើយយើងឃើញអ្វីដែលមានចែងតាក់ទងនឹងរឿងសិទ្ធិមនុស្សនេះគឺត្រូវបានចែងបន្ថែមទៀតលម្អិតនៅក្នុងពេលដែលយើងមានរដ្ឋធម្មនុញ្ញរបស់យើងឆ្នាំ1993ក្រោយពីមានការបោះឆ្នោតយើងមានរដ្ឋធម្មនុញ្ញរបស់យើងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា41ប៉ុន្តែបើសិនជាយើងមើលរដ្ឋធម្មនុញ្ញយើងចែងអំពីរឿងសិទ្ធិកាតព្វកិច្ចរបស់ប្រជាពលរដ្ឋយើងដែលវាមានចែងរួចទៅហើយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងគឺមានចែងហើយយើងយកមកចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងដែលក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងក៏បានបង្គាប់បញ្ជាដាក់ផែនការថានៅយើងត្រូវតែមានរដ្ឋធម្មនុញ្ញមួយហើយរដ្ឋធម្មនុញ្ញហ្នឹងត្រូវចែង1 2 3 4 5តាមពិតគេមានចែងលម្អិតជាយើងហៅថាគោលការណ៍សំខាន់នៅក្នុងហ្នឹងប៉ុន្តែខ្ញុំមិនជំរាបជូនលម្អិតនៅក្នុងហ្នឹងទេប៉ុន្តែគេមានចែងហើយយើងមើលឃើញនៅក្នុងរដ្ឋធម្មនុញ្ញយើងគឺមាត្រា31គឺចែងអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋតែម្ដងដាច់ដライបើយើងនិយាយអំពីរឿងសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានគឺនៅក្នុងរដ្ឋធម្មនុញ្ញចែងលម្អិតនៅក្នុងមាត្រា41ខ្ញុំសូមអានមាត្រា41បន្តិចនៅក្នុងមាត្រា41ចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងការបញ្ចេញមតិមានរូបភាពច្រើនណាស់ខាងការបញ្ចេញមតិការច្រៀងចម្រៀងក៏ជាផ្នែកមួយនៃការបញ្ចេញមតិដែរការគូររូបភាពបាទការធ្វើសកម្មភាពផ្សេងគឺសុទ្ធតែជាធាតុផ្សំនៃការអនុវត្តសេរីភាពបញ្ចេញមតិទាំងអស់សេរីភាពសារព័ត៌មានបាទសេរីភាពសារព័ត៌មានមានន័យថាអាចផ្សព្វផ្សាយអាចយកព័ត៌មានដោយសេរីផ្សព្វផ្សាយដោយសេរីមិនមានការរឹតបន្តឹងមិនមានការគំរាមកំហែងមិនមានការផិតភ័យចំពោះការធ្វើទុកបុកម្នេញការធ្វើបាបផ្សេងគឺមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងដើម្បីធានាអំពីការអនុវត្តសិទ្ធិសេរីភាពសារព័ត៌មាននេះរដ្ឋាភិបាលបន្ទាប់ពីបង្កើតឲ្យមានរាជរដ្ឋាភិបាលអាណត្តិទី1ឆ្នាំ1993 2ឆ្នាំក្រោយមកឆ្នាំ1995រាជរដ្ឋាភិបាលអាណត្តិទី1បង្កើតច្បាប់ស្តីពីរបបសារព័ត៌មានហេតុអីបានត្រូវបង្កើតច្បាប់មិនមែនបង្កើតឡើងមកដើម្បីកំណត់លំហឬក៏រដ្ឋបិទចំណែកនៃសេរីភាពរបស់អ្នកសារព័ត៌មានទេក៏ប៉ុន្តែដើម្បីគ្រប់គ្រងណែនាំត្រួសត្រាយឲ្យស្ថាប័នរដ្ឋឲ្យអ្នកបំពេញការងារនៅក្នុងស្ថាប័នរដ្ឋបានយល់បានដឹងអំពីថាតើត្រូវធ្វើដូចម្ដេចដើម្បីធានាថាអ្នកសារព័ត៌មានទទួលបានសិទ្ធិទាំងអស់ហ្នឹងអាចអនុវត្តសេរីភាពទាំងអស់ហ្នឹងដោយមិនមានការព្រួយបារម្ភដោយមិនមានការភ័យខ្លាច
នៅក្នុងរដ្ឋធម្មនុញ្ញមាត្រា41ក៏ចែងដែរថាសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការជួបប្រជុំបាទអញ្ចឹងយើងដឹងហើយសេរីភាពខាងការជួបប្រជុំរបស់យើងវាថ្មីនេះខ្ញុំមិនលំអិតប៉ុន្តែថាយើងឃើញអំពីរឿងច្បាប់ស្តីពីសហជីពសេរីភាពខាងការបោះពុម្ពផ្សាយមានន័យថាការផ្សព្វផ្សាយដោយមិនចាំបាច់មានការត្រួតពិនិត្យជាមុនអីចឹងទៅបាទអញ្ចឹងយើងឃើញអំពីការបោះពុម្ពផ្សាយហ្នឹងគឺមិនចាំបាច់មានការត្រួតពិនិត្យជាមុនយើងឃើញមានអញ្ចឹងមែនក៏ប៉ុន្តែចំណុចផ្សេងទៀតដើម្បីធានាអំពីរឿងលំហនៃសេរីភាពសារព័ត៌មានហ្នឹងគឺថាយើងនៅមានកម្រិតនៅឡើយយើងឃើញថាវាមានការធាក់ថយក្រោយបើសិនជាយើងពិនិត្យមើលការដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាយើងពីអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនយើងឃើញហើយថាចាប់តាំងពីឆ្នាំ2016មកយើងជាប់ចំណាត់ថ្នាក់128យើងចុះមក142ក្រោយមកទៀតនៅឆ្នាំ2025ហ្នឹងគឺយើងរធ្លាក់រហូតដល់161គឺជាការធាក់ថយក្រោយមួយដែលបញ្ញាក់យើងដែលឲ្យយើងចាប់ផ្ដើមរលឹកឡើងវិញថាតើយើងបានធ្វើកិច្ចការងារគ្រប់គ្រាន់ឬនៅឬមួយគឺថាតើហេតុអីបានជាកត្តាអីដែលជំរុញឲ្យស្ថានភាពនៃសេរីភាពសារព័ត៌មានហ្នឹងវាធាក់ថយក្រោយខ្លាំងដល់ម្លឹងបាទដែលអាចជាកត្តារាំងស្ទះចំពោះដំណើរការនៃការដោះស្រាយបញ្ហាសង្គមផ្សេងយើងឃើញហើយតកាលណាយើងអវត្តមាននៅទួនាទីរបស់ស្ថាប័នព័ត៌មានជាអ្នកឆ្លុះបញ្ចាំងជាអ្នកតាមដានជាអ្នកផ្ដល់ព័ត៌មានពិតជាអ្នកប្រាប់ការពិតទៅដល់សង្គមបញ្ហាផ្សេងគឺថាយើងមិនអាចទូទាយបានហើយយើងអាចគ្រប់គ្រងបានទេបាទអរគុណអញ្ចឹងតម្លៃមួយឬក៏សារៈសំខាន់មួយនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺបងលើកជាសំខាន់គឺទៅលើរឿងដែលនាំឲ្យមានសេរីភាពសារព័ត៌មានដែលយើងលើព័ត៌មានបច្ចុប្បន្ននេះវាក៏ជាលទ្ធផលមួយដែលកើតចេញអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងបាទទោះបីយ៉ាងណាក៏ដោយការអនុវត្តជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះយើងឃើញមានការប្រឈមច្រើនជាមួយនឹងការអនុវត្តសិទ្ធិសេរីភាពសារព័ត៌មានហ្នឹងបាទអរគុណបន្តដូចគ្នាដែរខាងពាក់ព័ន្ធជាមួយនឹងសិទ្ធិជាមួយនឹងសហជីពដែលជាផលមួយដែលនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺឲ្យមានសិទ្ធិមនុស្សមានសហជីពមានអីជាដើមហ្នឹងអញ្ចឹងក៏ខ្ញុំចង់បានការចូលរួមពីខាងតំណាងខាងសហជីពខាងកញ្ញាឈឹមស៊ីធដែលធ្វើកិច្ចការងារឲ្យសម្លេងសហជីពកម្មករនោះមានការចាប់អារម្មណ៍បែបណាដែរយល់ឃើញបែបណាដែរចំពោះគុណតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទសម្រាប់បរិបទវិស័យដែលខ្លួនធ្វើជារួមហើយដែលឡែកនៅក្នុងបរិបទចំនួនខ្មែរថៃបាទមានអាចចូលរួមបាទចាជាតបសូមគោរពជំរាបសួរដល់អ្នកទស្សនាតាមការ live របស់ page អង្គការសង្ត្រាល់ក៏ដូចជា page របស់អង្គការជាច្រើនដែលបានធ្វើការផ្សាយផ្ទាល់នៅពេលនេះហើយក៏សូមគោរពជំរាបសួរដល់រៀមច្បងនិងបងប្អូនដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះមុននឹងនិយាយអំពីតម្លៃនៃការនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីសនេះនាងខ្ញុំក៏សូមថ្លែងអំណរគុណក៏ដូចជាដឹងគុណទៅដល់ស្ថាបនិកឬក៏រៀមច្បងយើងជាច្រើនដែលបានខិតខំប្រឹងប្រែងតាំងពីអតីតកាលមកនៅក្នុងការជំរុញឲ្យមានការចរចាផ្សះផ្សាផ្ទៃក្នុងយើងនេះហើយនៅក្នុងនោះគឺតាមរយៈដែលនាងខ្ញុំបានសិក្សាស្វែងយល់ក៏ដូចជាសារព័ត៌មានបានចុះផ្សាយគឺមានរៀមច្បងយើងច្រើនណាស់ដែលបានចូលរួមនៅក្នុងការជំរុញឲ្យមានកិច្ចព្រមព្រៀងឲ្យមានការជួបគ្នាឡើងរវាងថ្នាក់ដឹកនាំខ្មែរដើម្បីផ្សះផ្សាជាតិនឹងហើយម្នាក់ដែលនាងខ្ញុំមោទនភាពជាងគេនឹងគឺស្ត្រីអ្នកមីងពងជីវិតនឹងឯងដែលពូសម្បត្តិលើកឡើងនឹងគឺថាគាត់បានចូលរួមច្រើនណាស់នៅក្នុងការនៅក្នុងដំណើរការចរចាផ្សះផ្សានឹងហើយចប់ពីនឹងទៅក៏គាត់បានបន្សល់ស្នាដៃជាច្រើនជាពិសេសដូចជាការបង្កើតអង្គការលីកាដូក៏ដូចជាការបង្កើតគណៈកម្មការ NGO SIDOR ដែលធ្វើការទៅលើការលុបបំបាត់ការរើសអើងលើស្ត្រីនិងកុមារទាំងអស់នឹងអញ្ចឹងជាមោទនភាពមួយដែលយើងមានស្ត្រីទី1ហើយក៏ជាស្ត្រីដែលខ្លាំងនៅក្នុងការចូលរួមនៅក្នុងការធ្វើឲ្យមានប្រវត្តិសាស្ត្រជាតិយើងមួយណាចាហើយត្រឡប់មកគុណតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះវិញមែនតើទៅកន្លងមកនាងខ្ញុំក៏ធ្លាប់បានឮការជជែកគ្នារៀងមិនសូវស្របគ្នាដែរពីព្រោះអ្នកខ្លះគាត់ថាកិច្ចព្រមព្រៀងហ្នឹងមិនជាសំខាន់អីហ្មងទេបើសិនជាគ្មានសន្តិភាពឬក៏មកបែកទៀតក៏និយាយថាបើសិនជាអត់មានកិច្ចព្រមព្រៀងហ្នឹងក៏អត់មានសន្តិភាពមែនតើទៅបើយើងជជែកលើប្រធានបទហ្នឹងវាដូចជាយើងជជែកគ្នាថាតើពងមន់មួយនឹងមេមន់ណាកើតមុនអញ្ចឹងណាប៉ុន្តែសម្រាប់
នាងខ្ញុំមកពីវិស័យសហជីពសិទ្ធិការងារយើងឲ្យតម្លៃខ្ពស់ទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងពីព្រោះថាវាពាក់ព័ន្ធជាមួយនឹងគុណតម្លៃនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដែលយើងដឹងទាំងអស់គ្នាហើយថាប្រទេសនៅអឺរ៉ុបអាមេរិកជាពិសេសភាគច្រើននៃម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងនេះគឺគាត់ជាប្រទេសដែលគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹងវាជាគុណតម្លៃមួយដែលគេផ្ដល់តម្លៃឲ្យអញ្ចឹងបើសិនជាគ្មានកិច្ចព្រមព្រៀងនឹងទេដែលធ្វើឲ្យយើងផ្លាស់ប្ដូរការដឹកនាំយើងទៅជាប្រទេសដែលគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដូចយើងនឹងអស់គ្នាថាយើងមានរដ្ឋធម្មនុញ្ញកើតចេញពីកិច្ចព្រមព្រៀងដែលយើងត្រូវសន្យាជាមួយអន្តរជាតិថាយើងនឹងបដូររបបដឹកនាំបែបប្រជាធិបតេយ្យសេរីពូជបកនឹងគោរពកិច្ចគោរពសិទ្ធិមនុស្សហើយដែលជាហេតុនាំឲ្យយើងផ្ដល់សច្ចាប័នទៅលើសន្ធិសញ្ញាកតិកាសញ្ញាអន្តរជាតិជាច្រើនទៅលើសិទ្ធិមនុស្សក៏ដូចជាសិទ្ធិកម្មករសេរីភាពសហជីពទាំងអស់នឹងរហូតមកដល់ពេលនេះហើយបដិញ្ញតទៅនឹងទៀតគឺដោយសារតែយើងបដិញ្ញាចិត្តយើងសន្យាជាមួយអន្តរជាតិថាយើងគោរពសិទ្ធិទាំងអស់នឹងហើយបានប្រទេសដែលមានការអភិវឌ្ឍខ្លាំងដែលជាប្រទេសគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហ្នឹងក៏ចាប់ផ្ដើមលូកដៃជួយនៅក្នុងតាមរយៈការផ្ដល់ជាជំនួយតាមរយៈការគ្រប់គ្រងទាំងរដ្ឋាភិបាលទាំងពលរដ្ឋតាមរយៈការមកធ្វើវិនិយោគផ្សេងនេះហើយយើងដឹងទាំងអស់គ្នាថាសហគមន៍អឺរ៉ុបបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធអ្វីទាំងអស់លើកលែងអាវុធ EBA ហ្នឹងហើយនឹងសហរដ្ឋអាមេរិកដែលមានប្រព័ន្ធអនុគ្រោះពន្ធ GSP ទាំងអស់ហ្នឹងរយៈពេលជាង30ឆ្នាំនេះគឺយើងទទួលបានការវិនិយោគប្រជាពលរដ្ឋយើងមានការងារធ្វើហើយនឹងមានអង្គការអភិវឌ្ឍផ្សេងទៀតមកជួយប្រទេសយើងច្រើនអញ្ចឹងនាងខ្ញុំនៅតែមើលឃើញថាបើសិនជាគ្មានកិច្ចព្រមព្រៀងនេះទេខ្ញុំគិតថាយើងអាចមានការរីកចម្រើនប៉ុន្តែនៅក្នុងបរិបទមួយដែលវានៅឆ្ងាយជាងអ្វីដែលយើងបានរាល់ថ្ងៃហ្នឹងទៀតព្រោះយើងមើលឃើញទាំងអស់គ្នាប្រទេសដែលមិនគោរពសិទ្ធិមនុស្សនិងមិនប្រជាធិបតេយ្យនៅរាល់ថ្ងៃនៅមានឡើយទេឧទាហរណ៍ដូចជាកូរ៉េខាងជើងឧទាហរណ៍ដូចជាឡាវអីទាំងអស់ហ្នឹងយើងអត់មានពិបាកប្រៀបធៀបទេថាតើបើសិនជាមិនប្រជាធិបតេយ្យកុម្មុយនីសផ្ដាច់ការតើការអភិវឌ្ឍប្រទេសហ្នឹងវានៅកម្រិតណាអញ្ចឹងសម្រាប់ខ្ញុំនៅមើលឃើញថាដោយសារគុណតម្លៃអស់ហ្នឹងហើយដែលយើងសន្យាជាមួយនឹងអន្តរជាតិហ្នឹងហើយបានយើងអាចអភិវឌ្ឍប្រទេសយើងបានដល់ប៉ុណ្្នឹងប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងក៏ខ្ញុំអត់បដិសេធទៅក្នុងការដែលយើងត្រូវការសន្តិភាពដែរបើមិនជាគ្មានសន្តិភាពក៏យើងមិនអាចមានការអភិវឌ្ឍបានដែរប៉ុន្តែគាត់ថាពីរហ្នឹងគឺវាត្រូវទៅទន្ទឹមគ្នាយើងមិនអាចមានតែសន្តិភាពអត់មានការគោរពសិទ្ធិមនុស្សអត់មានយុត្តិធម៌សង្គមអត់មានប្រជាធិបតេយ្យហើយយើងក៏មិនអាចបានប្រជាធិបតេយ្យឬក៏សិទ្ធិការគោរពសិទ្ធិមនុស្សដោយគ្មានសន្តិភាពដែរបើប្រទេសកំពុងតែមានសង្គ្រាមក៏យើងទៅគោរពសិទ្ធិមនុស្សមិនកើតដែរអញ្ចឹងទាំងពីរហ្នឹងគឺវាត្រូវទៅទន្ទឹមគ្នាយើងអាចបដិសេធមួយបានទេហើយកន្លែងហ្នឹងហើយដែលធ្វើឲ្យមែនតើទៅបើនិយាយពីវិស័យការងារវិញគឺយើងអាចអនុវត្តសិទ្ធិរបស់យើងនៅក្នុងការបង្កើតសហជីពចងក្រងសហជីពយើងអាចធ្វើការទាមទារអត្ថប្រយោជន៍ផ្សេងដោយកម្មករនិយោជិកទាំងអស់នៅគ្រប់វិស័យនៅប្រទេសកម្ពុជាយើងក៏ដោយសារយើងបានផ្លាស់ប្ដូររបបនេះឯងហើយការផ្លាស់ប្ដូររបបហ្នឹងគឺបានមកពីកិច្ចព្រមព្រៀងនឹងឯងអញ្ចឹងខ្ញុំគិតថាខ្ញុំសូមខ្លីប៉ុណ្្នឹងចុះពីគុណតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះចា៎អរគុណអរគុណបាទអរគុណដែលបានលើកមែនតើទៅខ្ញុំបានរួមចំណែកច្រើនដល់ការវិនិយោគនៅកម្ពុជាពីបរទេសបាទព្រោះនៅក្នុងកិច្ចព្រមព្រៀងហ្នឹងក៏មានចែងអំពីការស្ដារឡើងវិញនៅកម្ពុជាហើយហ្នឹងក៏មានការជាកាតព្វកិច្ចអន្តរជាតិដែរនៅក្នុងការមកជួយផ្នែករឿងសេដ្ឋកិច្ចហ្នឹងដែលកញ្ញាឈឹមចធបានលើកអំពីរឿងការអនុគ្រោះពន្ធផ្សេងពីប្រទេសលោកសេរីមកដល់កម្ពុជានេះបាទបាទយើងក៏ចង់ដឹងដែរពាក់ព័ន្ធជាមួយនឹងយើងថាកិច្ចព្រមព្រៀងនេះវាប្រៀបបានដូចជាសម្បត្តិកណើតនៅសម្រាប់កម្ពុជាយើងដែរមែនទេណាឬក៏ជាប្លង់រឹងមួយដែលជួយការពាររឿងព្រំដីព្រំដែនយើងនឹងអាចថាជាប្លង់រឹងមួយដែលអន្តរជាតិគាត់ជាអ្នកសក្ខីបាទគាត់ជាសាក្សីបាទជួយមកនៅពេលដែលមានបញ្ហាអីចឹងទោះបីយ៉ាងណាក៏ដោយនេះវាជាការប្រឹងប្រែងរបស់អ្នកជំនាន់មុនប៉ុន្តែយើងក៏ចង់ដឹងថាតើយុវជនជំនាន់ក្រោយនេះមានការចាប់អារម្មណ៍បែបណាដែរចំពោះរឿងកិច្ចព្រមព្រៀងហ្នឹងដោយស៊ីធបានលើកឡើងមុនមានការជជែកណាថាអំពីអ្នកខ្លះគាត់ថាឥឡូវហ្នឹងរដ្ឋធម្មនុញ្ញហើយបាទឡើងនិយាយពីរឿងកិច្ចព្រមព្រៀងហើយអ្នកខ្លះក៏នៅតែឲ្យតម្លៃចុះកែសម្រាប់យុវជនវិញមើលឃើញបែបណាចំពោះគុណតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះបាទអញ្ចឹងខ្ញុំចង់ស្ដាប់សម្លេងខាងបងប្អូនយុវជនបន្តិចបាទ
យូរឬក៏ធន់មានការចាប់អារម្មណ៍បែបណាដែរចំពោះពាក់ព័ន្ធមួយកិច្ចព្រមព្រៀងនេះបាទសូមអញ្ជើញបាទបាទចុចខាងក្រោម បាទអរគុណខ្ញុំធនពីសហព័ន្ធសហជីពដែលធ្វើលើរឿងកម្មករតែប៉ុន្តែនៅពេលដែលយើងនិយាយដល់កិច្ចព្រមព្រៀងខ្ញុំគិតថាវាជារឿងដ៏មានសារៈសំខាន់ដោយសារតែវាជាច្បាប់អន្តរជាតិមួយនៅក្នុងតំបន់ដែលមានបណ្ដាប្រទេសផ្សេងៗជួយជ្រោមជ្រែងហើយបើយើងសួរថាកិច្ចព្រមព្រៀងនឹងវាមានអត្ថន័យយ៉ាងណាវាប្រៀបដូចទៅជាច្បាប់មួយដែលមានការដោះស្រាយដែលមានការស្ដារក៏ដូចជាការកសាងសិទ្ធិនិងរដ្ឋធម្មនុញ្ញក្នុងប្រទេសកម្ពុជាដែរខ្ញុំធ្លាប់ឮសម្លេងបុគ្គលមួយចំនួនឬក៏អ្នកបកស្រាយមួយចំនួនគាត់និយាយថាច្បាប់នេះវាអត់មានសុពលភាពទេកិច្ចព្រមព្រៀងមិនថាវាអស់ហើយដោយសារតែយើងមានរដ្ឋាភិបាលថ្មីតែប៉ុន្តែការនិយាយបែបនេះវាមិនមែនជារឿងដែលត្រឹមត្រូវនោះទេព្រោះបើយើងមើលអំពីកិច្ចព្រមព្រៀងមួយចំនួនពីសម័យបារាំងឧបមាថាកិច្ចព្រមព្រៀងបារាំងសៀមឆ្នាំ1904និង1907ជាង100ឆ្នាំអត់មានហួសសុពលភាពទេអញ្ចឹងនៅក្នុងច្បាប់អន្តរជាតិគ្មានច្បាប់ណាមួយត្រូវបានផុតសុពលភាពទេប្រសិនបើមិនមានច្បាប់ថ្មីមកនឹងរាកដូចជាច្បាប់ស្តីពីសិទ្ធិមនុស្សឆ្នាំ1948កតិកៈសញ្ញាស្តីអំពីសិទ្ធិពលរដ្ឋនិងនយោបាយវាអត់មានភាពហួសសុពលភាពទេអញ្ចឹងសម្រាប់កម្ពុជាបើយើងមើលអំពីរដ្ឋធម្មនុញ្ញរបស់យើងវាក៏កើតចេញអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងដែរនៅក្នុងមាត្រាទី18ដែលគេនិយាយអំពីការបង្កើតរដ្ឋធម្មនុញ្ញថ្មីអញ្ចឹងយើងយល់ថាវាជាច្បាប់ដើមមួយរបស់រដ្ឋធម្មនុញ្ញក្នុងប្រទេសកម្ពុជាដែលយើងឃើញថារដ្ឋធម្មនុញ្ញជាច្បាប់កំពូលក្រោយមកក៏មានច្បាប់ស្តីអំពីសារព័ត៌មានច្បាប់ស្តីអំពីការងារច្បាប់សហជីពក្រមព្រហ្មទណ្ឌឬក៏ក្រមរដ្ឋប្រវេណីយ៉ាងទៅហើយគេអះអាងថាច្បាប់ទាំងអស់ហ្នឹងគឺយោងអំពីរដ្ឋធម្មនុញ្ញអញ្ចឹងបើយើងថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ជាតិហើយចុះបើយើងនិយាយថាចុះម្ដាយឪពុករបស់រដ្ឋធម្មនុញ្ញជានរណាអញ្ចឹងយើងមើលថាអូនៅក្នុងកិច្ចព្រមព្រៀងគេនិយាយថាត្រូវមានការបង្កើតរដ្ឋាភិបាលថ្មីការបោះឆ្នោតនិងការធ្វើរដ្ឋធម្មនុញ្ញថ្មីអញ្ចឹងនឹងឯងគឺជាម៉ែឪរបស់រដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងបើពាក់ព័ន្ធជាមួយនឹងវិស័យការងារខ្ញុំគិតថាវាកាន់តែមានសារៈសំខាន់ទៀតហើយព្រោះនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងមិនថាមាត្រា36មាត្រា42អីគេនិយាយអំពីសិទ្ធិនៅក្នុងការបង្កើតគណៈបកនយោបាយក៏ដូចជាគេហៅថាបង្កើតសហជីពជាមួយនឹងសមាគមអញ្ចឹងសមាគមរបស់យើងគឺក៏សហជីពគឺសុទ្ធតែទទួលបានអំពីកិច្ចព្រមព្រៀង$23នឹងដូចគ្នាដែលយើងអាចធ្វើការងារនៅក្នុងវិស័យហ្នឹងដើម្បីបម្រើឲ្យនៅក្នុងផ្នែកសិទ្ធិមនុស្សផ្នែកសេដ្ឋកិច្ចជាពិសេសកម្មករនៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធដែលពួកយើងធ្វើការនៅក្នុងវិស័យកាត់ដេរអញ្ចឹងខ្ញុំគិតថាវាពិតជាមានសារៈសំខាន់ដើម្បីលើកកម្ពស់សិទ្ធិមនុស្សក៏ដូចជាសិទ្ធិការងារនៅក្នុងប្រទេសកម្ពុជាអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវានៅតែមានសារៈសំខាន់និងមានតម្លៃជានិច្ចនៅក្នុងប្រទេសកម្ពុជាពីពេលដែលវាបង្កើតមករហូតមកដល់ពេលបច្ចុប្បន្នហ្នឹងពេលអនាគតបើសិនជាមិនមានច្បាប់ណាមួយមកទៅរាយការណ៍អំពីកិច្ចព្រមព្រៀង$23ទេច្បាប់ហ្នឹងនៅតែមានអំណាចនៅតែមានតម្លៃនិងមានសុពលភាពសម្រាប់អនុវត្តរហូតតទៅបាទអរគុណបាទអរគុណអញ្ចឹងយើងឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេមិនមែនតែវាមិនមែនគ្រាន់តែជាឯកសារប្រវត្តិសាស្ត្របាទដែលទៅសេកត់ត្រាឲ្យសម្រាប់ជាការរៀនសូត្រប៉ុណ្ណោះទេប៉ុន្តែធ្វើយ៉ាងណាឲ្យវានៅតែបន្តមានជីវិតបាទមានភាពសកម្មអនុវត្តស្មារតីដែលបានព្រមព្រៀងពីព្រោះយើងថាកិច្ចព្រមព្រៀងអន្តរជាតិហ្នឹងគឺมันអាចសារប្រលៀបរលត់ទៅតាមមាត់អ្នកដែលនិយាយថាវាបាត់វាអីចឹងទេបាទព្រោះវាជាកិច្ចសន្យារួមរបស់អន្តរជាតិអញ្ចឹងទន្ទឹមនឹងហ្នឹងយើងឃើញថាមនុស្សចំនួនក្រោយដូចធនបានលើកឡើងមិញក៏នៅតែឲ្យតម្លៃមើលឃើញពីសារៈសំខាន់ខ្ញុំក៏ចង់ស្ដាប់ដែរជាមួយនឹងអ្នកដែលធ្វើការជាមួយនឹងយុវជនបាទជាពិសេសយុវជននិស្សិតតើយុវជន
ជារួមមើលឃើញគុណតម្លៃនឹងបែបណាដែរសូមអញ្ជើញលោកគ្រូជាងស្កាបាទមានអីបន្ថែមទៅលើអ្វីដែលធនបានលើកបាទបាទចឹងជាដំបូងសូមអរគុណអ្នកសម្រុះសម្រួលហើយសូមជម្រាបសួរវាគ្មិនទាំងអស់ហើយនឹងអ្នកតាមដានការ live ផ្ទាល់ពី page របស់ឆងត្រាល់ហើយអរគុណធនដែលជាយុវជនដែលបានលើកឡើងនៅទស្សនៈជុំវិញកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះបាទជារួមមកខ្ញុំគិតថាមើលឃើញវាមិនសូវជាខុសគ្នាទេពីរឿងជាមរតកអមតៈកិច្ចព្រមព្រៀងវាជាមរតកអមតៈនៅក្នុងកាយភ្នែករបស់យុវជនបើតាមជាបទពិសោធន៍ដែលយើងធ្លាប់ជជែកគ្នាមានន័យថាវាអត់ប្រែប្រួលទេទោះបីនៅក្នុងតម្លៃណាក៏ដោយវានៅតែផ្ដល់នៅផលប្រយោជន៍ទៅដល់យុវជនហើយយុវជននៅក្នុងពេលបច្ចុប្បន្ននេះគាត់ទទួលបានផលអំពីកិច្ចព្រមព្រៀងហ្នឹងមានន័យថាម៉េចមានន័យថាបើសិនជាអត់មានកិច្ចព្រមព្រៀងហ្នឹងទេរបបនយោបាយតាមបែបប្រជាធិបតេយ្យដែលយើងកំពុងតែប្រកាន់យកឬក៏កំពុងតែអនុវត្តដល់ថាគុណភាពនៃការអនុវត្តកម្រិតណាវាជារឿងមួយទៀតប៉ុន្តែចង់និយាយថារបបនយោបាយនេះវាកើតចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដែលបានផ្ដល់នៅផលប្រយោជន៍ទៅដល់យុវជនដែលធ្វើឲ្យយុវជនហ្នឹងមានសេរីភាពក្នុងការប្រើប្រាស់គំនិតរបស់ខ្លួនក្នុងការចូលរួមកិច្ចការសង្គមត្រង់ថាកម្រិតនៃសេរីភាពហ្នឹងអាចចូលរួមបានកម្រិតណាវាជារឿងការអនុវត្តជាក់ស្ដែងប៉ុន្តែខ្ញុំលើកនេះគឺនិយាយពីរឿងគោលការណ៍ដែលកើតចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដែលធ្វើឲ្យយុវជនហ្នឹងអាចមានឱកាសមានលំហក្នុងការប្រើប្រាស់គំនិតទស្សនៈរបស់ខ្លួនចំណុចទី2វាតាក់ទងជាមួយនឹងរឿងថាពេលដែលយុវជនគាត់ប្រើប្រាស់នៅសេរីភាពរបស់គាត់ថាតើគាត់យកអីទៅការពារខ្លួននៅពេលដែលសេរីភាពឬក៏សិទ្ធិរបស់គាត់ត្រូវបានរំលោភអាហ្នឹងក៏កិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងវាអាចคล้ายទៅជាយន្តឬក៏ជាអាវក្រោះមួយដែលអាចយកទៅការពារខ្លួនអ្វីត្បិតតែមានការបកស្រាយពីភាពផុតរលត់ឬក៏អីហ្នឹងខ្ញុំគិតថាមកដល់ពេលនេះប្រហែលជាខ្លឹមសារហ្នឹងយើងមិនគួរយកមកនិយាយទៀតទេប្រហែលជាយើងត្រូវឈរទៅលើមូលដ្ឋានថាតើតម្លៃឬក៏ខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងវាអាចជួយអភិវឌ្ឍប្រទេសជាតិបែបណាវាជាជាងការជជែកគ្នាថាវាស្លាប់ឬក៏រស់សួរថាបើជជែកគ្នាត្រឹមតែស្លាប់ហើយរស់ថាវាផ្ដល់ផលប្រយោជន៍អីដល់ប្រទេសជាតិវាជាការជជែកបែបសារនយោបាយច្រើនជាងវាមិនមែនជាការជជែកបែបសារដើម្បីនាំមកនៅការអភិវឌ្ឍប្រទេសជាតិទេបើសិនជាជជែកនៅក្នុងសារមួយដែលគិតថារកចំណុចនៃកិច្ចព្រមព្រៀងនេះមកអភិវឌ្ឍប្រទេសជាតិទាំងស្មារតីទាំងសេដ្ឋកិច្ចទាំងគុណភាពនៃការគោរពសិទ្ធិមនុស្សរឿងប្រជាធិបតេយ្យប្រហែលជាងប្រសើរជាងរឿងការជជែកគ្នារឿងស្លាប់ហើយនឹងរស់បាទអានេះគឺជាចំណុចសំខាន់ហើយកន្លងមកខ្ញុំឃើញថាមានទាំងអ្នកនយោបាយផងទាំងបញ្ញាជនផងបាទជជែកគ្នាតែរឿងស្លាប់រស់វាផុតរលត់អីហ្នឹងសួរថាក្រោយពីជជែកឈ្នះចាញ់ទៅវាផ្ដល់នៅផលប្រយោជន៍អីបាទបើយើងជជែកបានឈ្នះទៅបានផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចមិនហើយបើចាញ់ទៅវាធ្វើឲ្យវាមានបញ្ហាមិនអាការជជែកគ្នារឿងហ្នឹងទាំងអ្នកជាពិសេសអ្នកនយោបាយនឹងឯងអញ្ចឹងហើយខ្ញុំមើលទៅកន្លែងនេះវាជាសារនយោបាយហើយដោយផាត់ចោលនៅផលប្រយោជន៍ប្រជាពលរដ្ឋដែលបានមកពីកិច្ចព្រមព្រៀងហ្នឹងខ្ញុំគិតថាវាជារឿងមួយដែលសំខាន់គួរតែពិនិត្យមើលនេះជាចំណុចមួយដែលកន្លងមកពេលដែលជជែកជាមួយនឹងយុវជនទៅគាត់ក៏អាចលើកឡើងឬក៏ស្វែងយល់ពីចំណុចហ្នឹងថាការដែលខ្វែងគំនិតគ្នាហ្នឹងវាអត់បានផ្ដល់នៅពិសោធន៍ល្អអីទេសម្រាប់មនុស្សជំនាន់ក្រោយចំណុចមួយទៀតដោយសារតែភាពមិនអនុវត្តបានពេញលេញនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងហើយដែលសក្តានុពលរបស់យុវជនដែលមានទៅដល់បើនិយាយពីគិតក្រោមអាយុ30ឆ្នាំមានដល់ជាប់ 70% ហ្នឹងវាឆក់ល្វែងក្នុងការបានផលប្រយោជន៍ពីកិច្ចព្រមព្រៀងហ្នឹងហើយបើសិនជាកិច្ចព្រមព្រៀងហ្នឹងតាំងពីឆ្នាំ93មកដល់ពេលនេះបើសិនជាមានការប្រើប្រាស់បានទូលំទូលាយមិនដឹងថាសក្តានុពលរបស់យុវជនយើងដែលមានចិត្តពាក់កណ្ដាលឬក៏ជាងពាក់កណ្ដាលនៃប្រជាពលរដ្ឋហ្នឹងណាសរុបនៃ population នៃប្រជាពលរដ្ឋប្រទេសរបស់យើងហ្នឹងមិនដឹងជារីកចម្រើនទៅណាទេបាទរីកចម្រើនខ្លាំងហ្នឹងมันអាចទៅខ្ទាតឆ្ងាយពីស្រុកគ្រាន់តែទៅធ្វើជាសំទោសជាខ្ញុំគេនៅបណ្ដាប្រទេសផ្សេងទេ
អាហ្នឹងបើសិនជាប្រើប្រាស់បានពេញលេញប្រទេសនឹងមានការរីកចម្រើនប៉ុន្តែវាគ្រាន់តែនៅតែស្ថិតនៅចំណុចដែលខ្វែងគំនិតគ្នាដូចខ្ញុំលើកមិញហ្នឹងជាយកឈ្នះចាញ់ប៉ុន្តែវាអត់បានបម្រើផលប្រយោជន៍នេះគឺជាការបាត់ឱកាសដ៏ធំធេងសម្រាប់យុវជនបាទនឹងចំណុចមួយទៀតគឺនាំយុវជនឲ្យទៅវង្វេងរហូតដល់ពេលដែលយុវជនខ្លះលែងខ្វល់ថាតើអាកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាមិនវាសំខាន់អត់ហើយវាដូចយើងបាននិយាយថាវាជាមរតកអមតៈទេដូចយើងបាននិយាយថាវាជាអាវក្រោះទេដូចយើងបាននិយាយថាវាជាសម្បត្តិកំណើតទី2របស់យើងទេបាទវាអាចថាអញ្ចឹងបានទេប្រហែលជាអាចពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំវាឈានទៅរកការបាត់បង់តម្លៃរបស់វាដោយសារតែការបកស្រាយធ្វើឲ្យសាធារណជនភ័ន្តច្រឡំជាពិសេសមនុស្សជំនាន់ក្រោយភ័ន្តច្រឡំអញ្ចឹងហើយចំណុចនេះសម្រាប់ខ្ញុំគិតថាគួរពិចារណាឡើងវិញដើម្បីឲ្យមានការឯកភាពគ្នាមួយទៅលើតម្លៃវាជាងការបកស្រាយផុតរលត់ស្លាប់ឬក៏រស់វាមិននឹងផ្ដល់ផលប្រយោជន៍ដល់មនុស្សជំនាន់ក្រោយឡើយបាទសូមអរគុណខ្ញុំសូមតិចបានដោយសារខ្ញុំអធិស្ឋានសម្រាប់បងនិងបងប្អូនដទៃទៀតដោយសារខ្ញុំមានធរៈប្រជុំតិចទៀតអញ្ចឹងខ្ញុំសូមមានយោបល់តែមួយពីរចំណុចហើយខ្ញុំសូមអនុញ្ញាតសូមចេញទៅមុនបាទបន្ថែមអ្វីដែលលោកជាងសុខាគាត់បានលើកឡើងមិញនេះខ្ញុំគិតថាតាមពិតកិច្ចព្រមព្រៀងអន្តរជាតិគឺជាច្បាប់អន្តរជាតិកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏ជាច្បាប់អន្តរជាតិដែរដែលចងភ្ជាប់កាតព្វកិច្ចរបស់គូភាគីបើទោះបីជាគូភាគីដែលមានចំនួននៅក្នុងប្រទេសកម្ពុជាប៉ុន្តែបើសិនជាយើងពិនិត្យមើលអំពីប្រទេសហត្ថលេខី18យើងឃើញហើយហេតុអីបានជាប្រទេសហត្ថលេខី18ចងមានចំណុចណាដែលចងភ្ជាប់កាតព្វកិច្ចខ្ញុំលើកតែចំណុច2ឯងចំណុចទី1គឺនៅក្នុងភាគទី4ការធានាជាអន្តរជាតិមាត្រា18ចែងថាកម្ពុជាសន្យាថានឹងថែរក្សាការពារហើយហត្ថលេខីនិងរដ្ឋសំទោសហត្ថលេខីឯទៀតសន្យាថាទទួលស្គាល់និងគោរពចំពោះអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពឯកភាពជាតិនៃកម្ពុជាដូចមានចែងនៅក្នុងកិច្ចព្រមព្រៀងដាច់ដោយឡែកទៀតបើយើងពិនិត្យមើលចំណុចនេះហើយយើងពិនិត្យមើលប្រទេសហត្ថលេខី18យើងឃើញថៃនៅក្នុងនឹងដែរបាទថៃក៏សញ្ញេទទួលស្គាល់ដែរសញ្ញេចំពោះការអនុវត្តការគោរពកិច្ចព្រមព្រៀងហ្នឹងហើយកិច្ចព្រមព្រៀងហ្នឹងដូចខ្ញុំលើកចំណុចមាត្រា18មិញអញ្ចឹងគឺការធានាទទួលស្គាល់អំពីបូរណភាពទឹកដីបាទធានាអំពីបូរណភាពទឹកដីប្រទេសកម្ពុជាដែលយើងកំពុងតែមានការចោទប្រកាន់គ្នាទៅវិញទៅមកនេះហើយបើសិនជាយើងធានាអំពីបូរណភាពទឹកដីខ្ញុំគិតថាយើងវាមិនគួរឈានទៅដល់រឿងការប្រើប្រាស់សពាវុធប្រដាប់អាវុធយើងបាញ់គ្នាដូចជាយើងអត់មានអីទេតាមពិតយើងមានកិច្ចព្រមព្រៀងមួយដែលយើងបានទទួលស្គាល់ដែលយើងបានចុះហត្ថលេខានៅក្នុងហ្នឹងការរំលោភបំពានការធ្វើសកម្មភាពទាំងឡាយណាដែលរំលោភទៅលើខ្លឹមសារនៃកិច្ចព្រមព្រៀងមានន័យថាយើងមិនទទួលស្គាល់ចំពោះអ្វីដែលប្រមុខរដ្ឋឬក៏ប្រមុខរដ្ឋាភិបាលយើងពីមុនបានចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងហ្នឹងនេះគឺជាចំណុចមួយដែលសំខាន់ដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងគឺធានាហើយអញ្ចឹងហើយបានថ្មីក៏សង្គមស៊ីវិលយើងបានធ្វើការតស៊ូមតិមួយដែរដោយមានដាក់ញត្តិបាទដាក់សេចក្តីថ្លែងការណ៍ដាក់ញត្តិយើងទៅកាន់ប្រទេសហត្ថលេខីហ្នឹងដើម្បីឲ្យគាត់ពិនិត្យមើលចំពោះអ្វីដែលមានធានានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាច្បាប់អន្តរជាតិមួយរបស់យើងចំណុចមួយទៀតខ្ញុំគិតថាសហការីយើងនឹងជំរាបជូនប៉ុន្តែខ្ញុំចង់ទាញចំណុចមួយទៀតដែលធានាដូចគ្នាជាកិច្ចព្រមព្រៀងដូចគ្នាយើងឃើញប្រទេសដែលជាអ្នកផ្ដល់មូលនិធិអ្នកផ្ដល់ជំនួយឲ្យយើងច្រើននៅក្នុងពេលបច្ចុប្បន្នចាប់តាំងពីឆ្នាំ1993មកបន្ទាប់ពេលដែលយើងសញ្ញេកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺមានជំនួយមកភ្លាមពីប្រទេសផ្សេងទៀតហើយរហូតមកដល់ពេលបច្ចុប្បន្នបើទោះបីបច្ចុប្បន្ននេះយើងមានការថយជំនួយក៏ប៉ុន្តែមានប្រទេសជាច្រើននៅតែបន្តផ្ដល់ជំនួយឲ្យយើងហេតុអីបានគេត្រូវផ្ដល់ជំនួយពីព្រោះគេអនុវត្តចំពោះអ្វីដែលគេបានសន្យាជាមួយនឹងប្រជាជាតិខ្មែរជាមួយប្រជាជនខ្មែរយើងនៅក្នុងចំណុចណាដែលគេសន្យាជាមួយប្រជាជនខ្មែរយើងនៅក្នុងមាត្រា24នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសការស្ដារនិងការកសាងឡើងវិញពីព្រោះយើងខ្ទេចខ្ទាំដោយសារសង្គ្រាមអញ្ចឹងយើងត្រូវការស្ដារនិងការកសាងប្រទេសឡើងវិញអញ្ចឹងនៅក្នុងមាត្រា24ចែងថាបណ្ដាហត្ថលេខី
ទូចឲ្យសហគមន៍អន្តរជាតិផ្ដល់ការគ្រប់គ្រងផ្នែកសេដ្ឋកិច្ចនិងផ្នែកហិរញ្ញវត្ថុចំពោះការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញដូចមានចែងនៅក្នុងសេចក្តីថ្លែងការណ៍ជាសកលឃើញទេបាទអញ្ចឹងមានន័យថាគេបានអនុវត្តចំពោះអ្វីដែលជាកាតព្វកិច្ចអ្វីដែលគេបានព្រមព្រៀងគេទទួលស្គាល់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងអញ្ចឹងខ្ញុំគិតថាចំណុចទាំងអស់នេះគឺជាចំណុចដែលយើងបានមើលឃើញអំពីប្រសិទ្ធភាពអំពីឥទ្ធិពលអំពីអំណាចដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងបានបានចរិតបានតម្កល់ទុកឲ្យយើងហើយបានចងភ្ជាប់កាតព្វកិច្ចអន្តរជាតិចំពោះការអភិវឌ្ឍប្រទេសកម្ពុជាការធានាអំពីការគោរពសិទ្ធិមនុស្សការធានាអំពីរឿងការអនុវត្តតាមរដ្ឋធម្មនុញ្ញហើយនិងការអនុវត្តក៏ដូចជាការបង្កើតច្បាប់ផ្សេងទៀតដែលត្រូវតែស្របទៅតាមរដ្ឋធម្មនុញ្ញបាទអញ្ចឹងខ្ញុំសូមមានយោបល់ប៉ុណ្ណឹងបាទសូមអរគុណ អរគុណបានលោកបាទរដ្ឋាភិបាលលោកចង់ចូលរួមហ្នឹងហើយចង់ចូលរួមពាក់ព័ន្ធនឹងសុពលភាពនិងអធិបតេយ្យភាពបន្តិចដោយសារវាមានការជាប់គ្នាអញ្ចឹងខ្ញុំចង់ឲ្យវានៅម្ដុំនឹងហ្មងអញ្ចឹងឃើញថាកន្លងមកដូចថាវាមានការច្រឡំក្នុងចំណោមពលរដ្ឋសាមញ្ញនិងចំណោមបញ្ញវន្តដែរបាទពួកថ្មីហ្នឹងខ្ញុំឃើញមាន Facebook បញ្ញវន្តមួយចេញផ្សាយពីរឿងមិននិយាយចំទាំងអស់ទេប៉ុន្តែហើយបីដូចជាច្រឡំពីរឿងសុពលភាពដូចថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនឹងត្រូវបានបញ្ចប់បាទហើយទីមួយក៏បានសួរមកខ្ញុំផ្ទាល់ទីពីរគឺឃើញមានការផ្សព្វផ្សាយតាម Facebook ជាបញ្ញវន្តធំផងនៅក្នុងប្រទេសកម្ពុជាមិនទូចផងហើយមានឥទ្ធិពលនយោបាយផងមានឥទ្ធិពលសង្គមផងអញ្ចឹងខ្ញុំមិននិយាយបុគ្គលណាទេហើយក៏ខ្ញុំមិនចង់វាយប្រហារដែរហើយក៏ខ្ញុំមិនមែនជាអ្នកបកស្រាយច្បាប់អន្តរជាតិដែរគាត់ថាក្នុងនិយាយក្នុងការដែលខ្ញុំចេះខ្ញុំដឹងហើយខ្ញុំនេះក៏សូមជំរាបដែរតែអង្គការច្រាក់តំណាងឲ្យអង្គការសង្គមស៊ីវិលបានធ្វើការសិក្សាបូកសរុបមតិយោបល់ពាក់ព័ន្ធសុពលភាពហ្នឹងបាទនេះគឺសភៅហ្នឹងសភៅណាបាទសភៅ30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទគឺមិនតាន់មានឃើញបញ្ញវន្តណាមួយប្រទេសណាមួយដែលថាតាមរយៈការបូកសរុបថាដែលកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនឹងវាចប់ទៅហើយទេអត់មានអ្នកណានិយាយទេខ្ញុំសូម confirm ប៉ុណ្ណឹងហើយគាត់មានយកអាមេត្រានេះមកអានមេត្រាអន្តរកាលកិច្ចព្រមព្រៀងស្ដីពីអានេះកិច្ចព្រមព្រៀងទី1ណាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមនៃចំនួនកម្ពុជាអញ្ចឹងមេត្រាទី1គាត់យកមកអានដើម្បីបម្រើកម្មវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះដំណាក់កាលអន្តរកាលត្រូវចាប់ផ្ដើមពីពេលដែលកិច្ចព្រមព្រៀងនេះចូលជាស្ថិរមានហើយត្រូវបញ្ចប់នៅពេលសភាធម្មនុញ្ញដែលបានជាប់ឆ្នោតតាមរយៈនៃការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលរៀបចំឡើងនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិបានអនុម័តរដ្ឋធម្មនុញ្ញហើយបានคล้ายខ្លួនឯងទៅជាសភានីតិបញ្ញត្តិរួចបន្ទាប់មករដ្ឋាភិបាលថ្មីត្រូវបានបង្កើតឡើងអញ្ចឹងមិនមែនមានថាកិច្ចព្រមព្រៀងនឹងត្រូវបានបញ្ចប់ទេហើយស្អីទៅដំណាក់កាលអន្តរកាលហើយសូមជំរាបពីខ្ញុំក៏ជាបុគ្គលិកអង្គការវិជាតិឧនតាដែរកាលពីសម័យនោះណាដំណាក់កាលអន្តរកាលហ្នឹងគឺគេចង់និយាយថារយៈពេលសហ្នឹងគឺនៅពេលដែលកម្ពុជាមិនទាន់មានរដ្ឋាភិបាលដែលស្របច្បាប់មួយរដ្ឋាភិបាលរួមមួយឯកភាពពីគ្រប់និន្នាការនៃប្រជាប្រដ្ឋណាគ្រប់ក្រុមផ្នែកនៃនិន្នាការនយោបាយសម័យនោះបាទហើយអញ្ចឹងគេត្រូវឲ្យកម្ពុជាស្ថិតនៅក្នុងការគ្រប់គ្រងមកអ៊ុនតាគឺថាអ៊ុនតាប្រែថាម៉េចឥឡូវខ្ញុំបកអ៊ុនតាបន្តិចទៅចោះយើងដឹងហើយណាអ៊ុនតាដែល UN នោះអ៊ុននោះ United Nation ចុះអាតានោះស្អីគេ TAC នោះ Transitional អីទៀត Authority in Cambodia អញ្ចឹងគឺអា Transitional ហ្នឹងគេចង់និយាយថាកម្ពុជានៅពេលនោះមិនមែនគ្រប់គ្រងដោយរដ្ឋាភិបាលណាមួយរបស់ខ្មែរទេរបស់ជាខ្មែរទេគឺរដ្ឋាភិបាលដែលជាអ៊ុនតាដែលជាអង្គការសហប្រជាជាតិបាទអញ្ចឹងគឺនោះរយៈពេលប្រមាណនោះដូចជាមិនយូរជាង1ឆ្នាំទេក្រោយមកមើលអ៊ុនតាចូលដូចជា91ចាប់ដើមយូនូមិកចូលបដាលពេលសកម្មនាំមុខដំបូងដោយ91ចាប់ដើមចូលមកហោហែអ
អញ្ចឹងគឺនិយាយទៅ93ហ្នឹងមានការបោះឆ្នោតដែរបាទ93មានការបោះឆ្នោតអញ្ចឹងមុនបោះឆ្នោតក្រោយពីចប់ការបោះឆ្នោតគឺកម្ពុជាបានប្រគល់ឲ្យរដ្ឋាភិបាលដែលជាខ្មែរតែមានការបោះឆ្នោតត្រឹមត្រូវបាទអញ្ចឹងគេចង់និយាយថាអាណត្តិកាលបដោះអាសន្ននោះទេវាឲ្យមានចង់និយាយថាកិច្ចព្រមព្រៀងប៉ារីសនឹងជាដំណាក់កាលបដោះអាសន្នទេអញ្ចឹងក៏មកខ្ញុំមើលឃើញថាកន្លែងហ្នឹងអាចច្រឡំហើយមានបុគ្គលិក NGO មួយសួរមកខ្ញុំដែរដែលខ្ញុំគេអង្គចូលរួមអីក្នុងកម្មវិធីអីវ៉ាន់អីផ្សេងៗហ្នឹងគាត់សួរមកខ្ញុំអញ្ចឹងខ្ញុំថាខ្ញុំមិនតន់ឆ្លើយចាំខ្ញុំពិនិត្យមើលខ្ញុំពិនិត្យមើលទៅវាឃើញជារឿងអ៊ុនតាក់ហ្នឹងតាវាមិនមែនជារឿងថាហ្នឹងនេះគេព្រមរឿងត្រូវបញ្ចប់ទេយើងត្រូវយល់ឲ្យច្បាស់អំពីពាក្យអន្តរកាល transition ហ្នឹងបាទហើយអញ្ចឹងគឺថាសម័យនោះមានតុងកម្ពុជាមួយតុងពណ៌សឃើញទេតុងពណ៌សដាក់ដូចជាមិនខ្ញុំមិនចាំមិនហ៊ានបកស្រាយខ្លាចខុសតុងនេះគឺតុងអ៊ុនតាក់ហ្មងបាទកម្ពុជាសម័យប្រហែលរយៈពេលមួយខ្លីហ្នឹងបាទហើយអញ្ចឹងហើយពាក់ព័ន្ធមួយទៀតអាហ្នឹងគឺថាដូចគ្រប់គ្រាន់ទេនៃហ្នឹងហើយសូមពិនិត្យឡើងវិញបញ្ហា transition គឺមិនមែនចង់និយាយអំពីកិច្ចព្រមព្រៀងទាំងមូលទេហើយកិច្ចព្រមព្រៀងទាំងមូលខ្ញុំសូមសន្និដ្ឋានបញ្ជាក់ឡើងវិញថាគ្មានតមានណាមួយបញ្ជាក់ថាកិច្ចព្រមព្រៀងអស់សុពលភាពទេហើយឬបញ្ហាអធិបតេយ្យភាពក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសគេបានចែងជាអលរឹកជាអន្តរជាតិថាកម្ពុជាគឺជាប្រទេសអធិបតេយ្យហើយប្រទេសទាំងអស់ទាវនាវឲ្យប្រទេសទាំងឡាយគោរពទទួលស្គាល់អធិបតេយ្យភាពរបស់កម្ពុជាហើយគេបានសរសេរអំពីនីតិវិធីដែលពេលកម្ពុជាមានការរំលោភសិទ្ធិមនុស្សមានការរំលោភអធិបតេយ្យភាពទៅធ្វើយ៉ាងម៉េចហើយចាំខ្ញុំនិយាយក្រោយដល់អញ្ចឹងឥឡូវវាមានការរំលោភមែនដូចជាជាក់ស្ដែងឥឡូវនេះនិយាយឥឡូវពីមុនមិនតន់និយាយមិននិយាយតែឥឡូវនេះថៃបានរំលោភអធិបតេយ្យភាពខ្មែរហើយអញ្ចឹងទៅវាមានការរំលោភមែនដោយការគិតទុកអញ្ចឹងទៅគឺថាវាមានយន្តការដែលត្រូវអនុវត្តទៅតាមដេញកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនឹងដូចជាយើងត្រូវសុំអន្តរាគមន៍ពីឧត្តមក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រូវពឹងពាក់ដេញការសម្របសម្រួលពីសហប្រធានណាឬក៏ប្រើយន្តការរបស់អង្គការសហប្រជាជាតិដោយសន្តិវិធីណាបាទហើយអញ្ចឹងគេគឺថាកម្ពុជាក្នុងការបីបាច់របស់អន្តរជាតិនៅឡើយក្រុមនៃឆាត់របស់អង្គការសហប្រជាជាតិដែលត្រូវពិនិត្យអន្តរាគមន៍បន្តទៀតបាទសូមអរគុណបាទអរគុណបាទពូដែលបានលើកឡើងអំពីរឿងសុពលភាពបាទហើយខាងលោកណូវីក៏បានលើកដែរថាហ្នឹងវាប្រៀបបានជាច្បាប់អន្តរជាតិហើយក៏បានចែងអំពីកាតព្វកិច្ចរបស់ភាគីហត្ថលេខីបាទថាតើយើងមានចងកាតព្វកិច្ចអីខ្លះអញ្ចឹងដែលឡែកសម្រាប់រដ្ឋាភិបាលកម្ពុជាវិញបើមើលទៅយើងគិតថាកិច្ចព្រមព្រៀងនេះវាជាឱកាសបាទព្រោះការបដិញ្ញាចិត្តរបស់អន្តរជាតិនៅតែបន្តជួយហើយវាជាច្បាប់អន្តរជាតិផងអញ្ចឹងតើរដ្ឋាភិបាលកម្ពុជាយើងគាត់គួរតែធ្វើដូចម្តេចដើម្បីយកអាហ្នឹងវាជាឱកាសនៅក្នុងការជំរុញការអនុវត្តការបដិញ្ញាចិត្តរបស់ខ្លួនក៏ដូចជាភាគីអន្តរជាតិហ្នឹងពាក់ព័ន្ធជាមួយនឹងការរក្សាការពារអធិបតេយ្យភាពបូរណភាពនិងភាពមិនអាចរំលោភបំពានបាននៃដែនអធិបតេយ្យភាពនិងឯកភាពកម្ពុជានឹងតើរដ្ឋាភិបាលកម្ពុជាយើងគួរធ្វើដូចម្តេចដើម្បីយកអានេះជាឱកាសជាផ្សេងនៅក្នុងបរិបទរឿងឥឡូវនេះយើងមានបញ្ហារឿងអធិបតេយ្យភាពខ្ញុំចង់ស្ដាប់ពីខាងអាត6បាទចូលរួមបាទអញ្ជើញបាទអរគុណលោកសវៀតហើយក៏អរគុណទៅដល់អង្គការសង្ត្រាល់ដែលបានរៀបចំកម្មវិធីវេទិកាតុកកាហ្វេជជែកគ្នាអំពីវឌ្ឍនភាពនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្នុងរយៈពេលជាង30ឆ្នាំមកនេះតាំងពីថ្ងៃទី23ខែតុលាឆ្នាំ1991ហើយមកដល់បច្ចុប្បន្នលោកសវៀតបានសួរថាតើរដ្ឋាភិបាលគួរធ្វើយ៉ាងម៉េចខ្លះណាដើម្បីធានាបានអធិបតេយ្យភាពបាទយកអានឹងជាឱកាសវិញគាត់ធ្វើបានផ្សេងក្នុងបរិបទយើងបច្ចុប្បន្ននេះខ្ញុំបានកត់សម្គាល់ចេះ
ខ្ញុំជាមនុស្សចំនួនក្រោយហើយខ្ញុំបានលើពីពូសុថាពីបងសំអាតពីលោកគ្រូសុខាបងណវីគ្នាយើងមួយចំនួនដែលបានលើកឡើងណាបាទខ្ញុំចាប់អារម្មណ៍អំពីការផ្ដួចផ្ដើមដំបូងទីដោយភាគីកម្ពុជាយើងក្នុងការផ្ដួចផ្ដើមឲ្យមានកិច្ចព្រមព្រៀងនេះដើម្បីបញ្ចប់សង្គ្រាមនៅកម្ពុជាយើងហើយតួអង្គសំខាន់នៅពេលនោះមានអ៊ំស្រីពងជីវិចដែលជាសាក្សីរស់បាទក្នុងការផ្ដួចផ្ដើមឲ្យមានការជួបចរចាគ្នារវាងព្រះបរមរតនកោដ្ឋជាមួយនឹងសម្ដេចហ៊ុនសែនបាទនៅទីក្រុងប៉ារីសនិងប្រទេសផ្សេងៗទៀតណាបាទខ្ញុំចង់កត់សម្គាល់អញ្ចេះខ្ញុំដោយយោងទៅលើឯកសារកិច្ចព្រមព្រៀងហ្នឹងបានដើរតួសំខាន់ហើយកិច្ចព្រមព្រៀងនេះយើងនិយាយថាវាជាកិច្ចព្រមព្រៀងអន្តរជាតិមានលក្ខណៈជាអន្តរជាតិមូលហេតុបានខ្ញុំនិយាយថាអញ្ចឹងពីព្រោះយើងមានប្រទេសដែលជាហត្ថលេខីនោះរហូតដល់18 19ប្រទេសដែលដឹងឮហើយបានផ្ដល់ការព្រមព្រៀងជាសាក្សីក្នុងការបញ្ចប់ចំនួនហើយនឹងការធានានៅអធិបតេយ្យភាពនិងសន្តិភាពបូរណភាពទឹកដីនៅក្នុងប្រទេសកម្ពុជាហត្ថលេខាចុះការចុះហត្ថលេខាដោយបណ្ដារដ្ឋទាំងនោះរួមនៅក្នុងសន្តិសិទ្ធិទីក្រុងប៉ារីសកាលពីថ្ងៃទី$23នេះត្រូវបានអនុម័តដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវជាតិអញ្ចឹងអានេះវាសំខាន់ណាស់វាមានលក្ខណៈជាសកលតែម្ដងបាទសម្រាប់ប្រទេសកម្ពុជាពីព្រោះសេចក្តីសម្រេចហ្នឹងបានសម្រេចតាមរយៈលេខ SERES 718នៅឆ្នាំ1991ចុះថ្ងៃទី31ខែតុលាឆ្នាំ1991ដោយមហាសន្និបាតអង្គការសហជីវជាតិនិងតាមសេចក្តីសម្រេចលេខ46លេខ/18ចុះថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1991អញ្ចឹងអានេះគឺជារឿងសំខាន់ជាចំណុចសំខាន់សម្រាប់កម្ពុជាក្នុងការប្រើប្រាស់យន្តការមួយនេះការពារបូរណភាពទឹកដីរក្សាសន្តិភាពហើយឆ្លើយតបទៅនឹងអ្វីដែលកម្ពុជាបានដាក់បញ្ចូលនៅក្នុងខ្លឹមសារកិច្ចព្រមព្រៀងដែលយើងបានជជែកគ្នាតាំងពីការស្ដារឡើងវិញនៅអធិបតេយ្យភាពស្ដារឡើងវិញនៅវិស័យសិទ្ធិមនុស្សស្ដារឡើងវិញនៅវិស័យហេដ្ឋារចនាសម្ព័ន្ធផ្សេងៗហើយក៏ជាឱកាសដែលអាចឲ្យកម្ពុជាទទួលបាននៅជំនួយផ្នែកអភិវឌ្ឍនិងជំនួយផ្នែកមនុស្សធម៌ទាំងវិស័យសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យផ្សេងៗដើម្បីធ្វើឲ្យកម្ពុជានឹងស្ដារមុខមាត់ឡើងវិញហើយធ្វើឲ្យប្រសើរឡើងនៅក្នុងតំបន់និងលើឆាកអន្តរជាតិនៅក្នុងឱកាសនេះជាការយល់ឃើញរបស់ខ្ញុំគិតថាយន្តការនៃការប្រើប្រាស់កិច្ចព្រមព្រៀងនេះមានសារៈសំខាន់ណាស់សម្រាប់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់បណ្ដឹងទៅតុលាការអន្តរជាតិ ICJ ឬមួយក៏ reach out បានន័យថា approach ទៅតាក់ទងទំនាក់ទំនងទៅអង្គការសហជីវជាតិក្រុមប្រឹក្សាសិទ្ធិមនុស្សដែលបានអនុម័តសេចក្តីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដើម្បីធានាថាចំនួនឬក៏ការយាយីការរំខានដោយមធ្យោបាយណាមួយមកកាន់កម្ពុជានោះត្រូវបានធានាថានឹងមិនមានទេអញ្ចឹងជាគំនិតជាការយល់ឃើញរបស់ខ្ញុំរដ្ឋាភិបាលកម្ពុជាគួរតែប្រើប្រាស់យន្តការមួយនេះពីព្រោះវាជាយន្តការដ៏សំខាន់សម្រាប់ធានាបាននៅសន្តិភាពអធិបតេយ្យភាពនិងការមិនមានចំនួនការយាយីណាមួយពីប្រទេសនៅក្នុងតំបន់ចូលមកកាន់កម្ពុជាបាទសូមអរគុណខ្ញុំមានប៉ុណ្ណឹងសិនចុះបាទអរគុណច្រើនអញ្ចឹងស្ដាប់មកទៅកាតព្វកិច្ចក៏មានចែងជាក់លាក់នៅក្នុងឯកសារកិច្ចព្រមព្រៀងនឹងដែរប៉ុន្តែសំខាន់តើរដ្ឋជាភាគីជាពិសេសរដ្ឋសម័យដូចជាកម្ពុជាហ្នឹងគាត់នឹងសម្រេចអនុវត្តតាមពិតវាមានលក្ខខណ្ឌដែលត្រូវចែងដោយខាងលោករស់សថាគាត់បានលើកឡើងអញ្ចឹងអំពីយន្តការអន្តរជាតិគេអាចជួយគ្រប់គ្រងអីខ្លះអញ្ចឹងបាទនៅតែសម័យរដ្ឋទេតើគាត់នឹងប្រើប្រាស់យន្តការហ្នឹងយ៉ាងដូចម្តេចដើម្បីជាផលចំណេញសម្រាប់ប្រទេសរបស់ខ្លួនបាទប្រសិនបាទវាអញ្ចឹងយើងទទួលស្គាល់ការពិតមួយកាន់តែណាខ្ញុំជាស្រ័យការពិតមួយគឺធម្មនុញ្ញចំណុចសំខាន់នៃកិច្ចព្រមព្រៀងបានបញ្ចូលក្នុងធម្មនុញ្ញអាហ្នឹងវាពិតហើយប៉ុន្តែវាមានចំណុចសេសសល់មួយទៀតក្នុងការដោះស្រាយបញ្ហាកម្មសិទ្ធិអនាគតក៏បន្តបានបញ្ចូលទាំងអស់ដែរដូច្នេះទេគឺការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសមានន័យថាត្រូវអនុវត្តធម្មនុញ្ញឲ្យបានត្រឹមត្រូវទី1ទី2ត្រូវអនុវត្តចំណុចសេសសល់ដែលបន្តបានបញ្ចូលដូចជាការរំលោភអធិបតេយ្យភាពកម្ពុជាវាជាបង្អែកធំមួយសម្រាប់កម្ពុជា
ធម្មនេះក៏និយាយដែរថាកម្ពុជាជាប្រទេសឯករាជ្យមិនអាចរំលោភបានអញ្ចឹងហ៎ប៉ុន្តែបើគេរំលោភធ្វើម៉េចដល់ហើយបើសិនជាយើងតែឯងវាងាយរងគ្រោះណាតែបើសិនជាយើងប្រើយន្តការហ្នឹងហើយយើងប្រម៉ូទលើកកម្ពស់យន្តការហ្នឹងគៀងកោតាមរយៈក្របខ័ណ្ឌហ្នឹងវាមានកាតព្វកិច្ចគេត្រូវចូលរួមជាសាក្សីជាកម្លាំងជាអីចឹងទៅទាំងអង្គការសហប្រជាជាតិទាំងប្រទេសពាក់ព័ន្ធអញ្ចឹងណាវាចំណេញដល់កម្ពុជាអញ្ចឹងគឺមិនខុសទេទាំងពីរប៉ុន្តែវាមានចំណុចខ្លះយើងត្រូវមើលចំណុចខ្លះដែលវាមិនតបញ្ចូលយើងត្រូវអនុវត្តបើយើងមិនបញ្ចូលវាយើងនឹងខាតខ្លួនឯងណានិយាយតែប៉ុណ្្នឹងទៅបាទយើងអាចយល់គ្នាយើងទួស្គាល់គ្នាទៅវិញទៅមកអរគុណបាទអញ្ជើញខ្ញុំសូមបន្ថែមតិចកន្លែងនឹងដែរពាក់ព័ន្ធជាមួយនឹងយើងដឹងទាំងអស់គ្នាថានៅលើពិភពលោកយើងនេះនៅក្នុងកម្រិតអន្តរជាតិក៏មានការបែងចែកប្លុកអ្នកដែលខ្លួនឯងគ្រប់គ្រងដែរយើងដឹងទាំងអស់គ្នាហើយវាមានផលចេះច្រើនណាស់បើយើងនិយាយពីអតីតកាលរឿងសង្គ្រាមត្រជាក់ហ្នឹងគឺប្រទេសជាច្រើនរងគ្រោះខ្លាំងអញ្ចឹងខ្ញុំនៅមើលឃើញថាពាក់ព័ន្ធជាមួយនឹងដែនអធិបតេយ្យជាតិរបស់យើងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺសំខាន់ដែលយើងអាចយកទៅប្រើនៅក្នុងហេតុផលមួយថាអ្នកដែលគ្រប់គ្រងគាត់មិនលំអៀងទេប៉ុន្តែគាត់ផ្អែកទៅលើកិច្ចព្រមព្រៀងមួយដែលខ្លួនឯងពីមុនអ្នកសញ្ញេដែរអញ្ចឹងវាធ្វើឲ្យការដោះស្រាយបញ្ហារឿងអធិបតេយ្យភាពរបស់យើងជាពិសេសរឿងបច្ចុប្បន្នជាមួយនឹងប្រទេសថៃហ្នឹងវាអាចមានដំណោះស្រាយតាមការទូតជាជាងការប្រើកម្លាំងដែលយើងដឹងថាកម្លាំងរបស់យើងអត់ដល់គេទេហើយមែនតើទៅយើងឃើញទាំងអស់គ្នាថាការបំពេញរបស់ថៃហ្នឹងគឺអាចនិយាយបានថាជាការបំពេញមួយដែលសឹងអាចនិយាយបានថាធ្វើតាមអំពើចិត្តហើយអត់គេខ្មាស់តែម្ដងយើងមើលឃើញអញ្ចឹងហ្មងហើយអញ្ចឹងទៅស្របពេលជាមួយនឹងដែលយើងខ្វះការគ្រប់គ្រងពីអន្តរជាតិជាពិសេសតាមរយៈការផ្សព្វផ្សាយសារព័ត៌មានព្រោះយើងបិទអស់ហើយសេរីភាពសារព័ត៌មាននៅស្រុកយើងវាសឹងតែអត់មានយើងមានបញ្ហារំលោភសិទ្ធិមនុស្សបញ្ហារំលោភជាតិបតៃយើងចុងក្រោយនេះរឿងអាស្រូវខ្លាំងរបស់យើងមួយទៀតគឺរឿង online scam រឿងការបោកប្រាស់តាមអនឡាញដែលធ្វើឲ្យគេឈ្មោះរបស់យើងនៅលើអន្តរជាតិហ្នឹងគឺវាអត់ល្អអញ្ចឹងយើងចាញ់ប្រៀបគេខ្លាំងមែនតើអញ្ចឹងទៅភាគីម្ខាងទៀតហ្នឹងគឺថាគាត់ធ្វើតាមអំពើចិត្តវាទៅជាលែងមានសក្តិអៀនខ្មាស់តែម្ដងនៅក្នុងការបៀតបៀនឬក៏បំពេញប្រទេសតូចជាងខ្លួនឯងណាអញ្ចឹងការប្រើប្រាស់យន្តការច្បាប់អន្តរជាតិសន្ធិសញ្ញាទីក្រុងប៉ារីសនេះគឺសំខាន់ណាស់មកវគ្គមុនយើងនិយាយពីរឿងប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សសេរីភាពសហជីពផលប្រយោជន៍នៃការអភិវឌ្ឍប្រទេសរបស់យើងតែឥឡូវនេះយើងនិយាយរឿងដែនអធិបតេយ្យភាពដែលនេះគឺជាលក្ខណៈពិសេសមួយនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលបាននិយាយទាំងអស់នៅក្នុងការការពារអ្វីដែលជាប្រយោជន៍របស់ជាតិយើងរបស់ប្រទេសកម្ពុជាយើងដោយលោកគ្រូឈៀងសុខាក៏លើកឡើងមិញអញ្ចឹងថាយើងទៅចែកទៅមកឲ្យបានចំណេញដល់ជាតិយើងកុំទៅចែកអីដែលជាការចំណេញរបស់មនុស្សមួយក្រុមឬក៏បកមួយឬក៏ដើម្បីអំណាចរបស់ខ្លួនឯងយើងនិយាយពីអីដែលជាប្រយោជន៍របស់ជាតិយើងអញ្ចឹងខ្ញុំនៅមើលឃើញថាប្រើប្រាស់សន្ធិសញ្ញាទីក្រុងប៉ារីសនេះគឺចំណេញទាំងការអភិវឌ្ឍទាំងដែនដីអធិបតេយ្យភាពមិនចំណេញនៅក្នុងន័យយើងទៅយករបស់គេយើងការពាររបស់យើងកុំឲ្យបាត់ទៀតចាយើងនេះខ្ញុំសូមថែមបន្តិចប៉ុណ្ណឹងអរគុណបាទអញ្ជើញមកបាទសូមអរគុណហើយខ្ញុំសូមចូលរួមបន្ថែមបន្តិចដែរដោយបានលើកឡើងអញ្ចឹងថានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះយើងមិនអាចទៅជជែកយកចាញ់យកឈ្នះថាកិច្ចព្រមព្រៀងនេះអស់សុពលភាពមិនមានសុពលភាពឬក៏នៅមានសុពលភាពទេអ្វីដែលជាសំខាន់បំផុតគឺតម្លៃជាសកលនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះហើយយើងដឹងហើយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះតម្រាំតែកើតចេញឡើងគឺមិនជាងាយទេចំណាយពេលច្រើនឆ្នាំណាស់ហើយយើងមើលហើយក្រោយពីចេញកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺមានចែងនៅក្នុងកិច្ចព្រមព្រៀងនឹងស្រេចទៅហើយថាកិច្ចព្រមព្រៀងនេះមានតម្កល់នៅសហប្រធានបានន័យថានៅប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីជាសហប្រធានអញ្ចឹងកិច្ចព្រមព្រៀងនេះគេធ្វើឡើងជា 4-5 ភាសានោះបាទមិនមែនមួយភាសាទេណាអញ្ចឹងតម្កល់ទុកនៅកិច្ចព្រមនៅសហប្រធានបានន័យទៅនៅបារាំងនៅឥណ្ឌូនេស៊ីហើយចម្លងជូនគ្រប់ប្រទេសដែលជាហត្ថលេខីបាទអញ្ចឹងគ្រប់រួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិផងដែរដែលមានចុះហត្ថលេខីហ្នឹងបាទអញ្ចឹង
អ្វីដែលសំខាន់នៅក្នុងតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាជាសកលហើយគេចែកថាកិច្ចព្រមព្រៀងជាអន្តរជាតិមិនមែនកិច្ចព្រមព្រៀងកម្ពុជានិងកម្ពុជាទេចែងយ៉ាងច្បាស់នៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងអញ្ចឹងអ្វីដែលសំខាន់ខ្ញុំគិតថាយើងទាំងអស់គ្នាទាំងអ្នកចំនួនមុនទាំងយុវជនគឺត្រូវស្វែងយល់តម្លៃជាសកលនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាជាងនឹងការជជែកគ្នាតើអាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមានសុពលភាពឬក៏អត់សុពលភាពរឿងហ្នឹងមិនសំខាន់សំខាន់គឺកិច្ចព្រមព្រៀងជាសកលហ្នឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់កម្ពុជាហើយតើកម្ពុជាត្រូវឆ្លើយតបនឹងអនុវត្តយ៉ាងម៉េចជាមួយនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងហើយប្រទេសដែលពាក់ព័ន្ធដែលជាហត្ថលេខីហ្នឹងត្រូវអនុវត្តនៅកាតព្វកិច្ចរបស់ខ្លួនយ៉ាងម៉េចបាទនេះជារឿងសំខាន់ហើយអ្វីសំខាន់ទៀតគឺសហប្រធានហ្នឹងហើយបាទបារាំងនិងឥណ្ឌូនេស៊ីបាទពីព្រោះនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងអ្នកដែលអាចលើកឡើងនិយាយអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានគឺការស្នើសុំតាមរយៈសហប្រធាននៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺបារាំងនិងឥណ្ឌូនេស៊ីបាទអញ្ចឹងបើយើងមើលទៅលើគុណតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវាអត់ឃើញកន្លែងណាដែលគេចែងថាអស់តម្លៃឬក៏ចប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសទេព្រោះនៅក្នុងកិច្ចព្រមព្រៀងនេះក៏អត់បានចែងបទបញ្ញត្តិណាមួយថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសអស់សុពលភាពត្រឹមពេលណាអត់មានចែងទេបាទអញ្ចឹងវាជាកិច្ចព្រមព្រៀងមួយជាអន្តរជាតិដែលយើងទេកម្ពុជាយើងទេដែលពិនិត្យមើលថាតើគុណតម្លៃណាក្នុងកលៈទេសៈណាដែលយើងអាចយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះយកមកប្រើប្រាស់បាទឧទាហរណ៍ចុះរឿងអធិបតេយ្យភាពយើងពិនិត្យមើលទៅលើបញ្ហាអធិបតេយ្យភាពរបស់ខ្មែរតើការរំលោភបំពានអធិបតេយ្យភាពនេះយើងអាចយកគុណតម្លៃឬក៏ប្រើប្រាស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសបានឬទេបើសិនជាផលចំណេញសម្រាប់យើងប្រើប្រាស់បាទជាការតាក់ទាញសម្រាប់អន្តរជាតិក្នុងការជួយគ្រប់គ្រងសម្រាប់កម្ពុជានៅពេលដែលមានការរំលោភបំពានអធិបតេយ្យភាពបាទអានោះគឺយើងពិនិត្យទៅលើគុណតម្លៃនិងខ្លឹមសារបាទហើយបើសិនជាយើងគិតថាបញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញហើយកិច្ចព្រមព្រៀងហ្នឹងគឺអស់សុពលភាពអស់មិនបើចែងមានតម្កល់នៅគ្រប់ប្រទេសជាហត្ថលេខីបាទហើយការបញ្ចូលមកក្នុងរដ្ឋធម្មនុញ្ញខ្ញុំទទួលស្គាល់ថានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវាមានផ្នែកខ្លះវាអស់បើយើងថាអស់សុពលភាពក៏បានដែរព្រោះដូចរឿងមាតុភូមិនិវត្តរបស់ជនបាអន្តៈទូនទីអន្តៈរឿងមាតុភូមិនិវត្តអីវាអត់បាទហើយយើងក៏ទទួលស្គាល់ដែរថាក្រោយពីកិច្ចប្រព្រឹត្តទីក្រុងប៉ារីសនឹងមកភាគីខ្មែរក្រហមបែរជាបដិសេធមិនចូលរួមនៅក្នុងដំណើរការនៃការបោះឆ្នោតអានឹងហើយដែលធ្វើឲ្យសង្គ្រាមវាអូសបន្លាយរហូតមកដល់ចុងឆ្នាំ1998តែវានៅតែខ្មែរនិងខ្មែរនឹងដោះស្រាយដូចគ្នាដែរបាទដើម្បីបញ្ចប់សង្គ្រាមស៊ីវិលហើយមានសន្តិភាពដោយសង្គ្រាមបញ្ចប់ដោយសង្គ្រាមស៊ីវិលហ្នឹងប៉ុន្តែមិនមែនថាយើងអស់សង្គ្រាមស៊ីវិលហើយយើងអីហើយយើងបើន័យថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងហាក់បីដូចជាមិនមានគុណតម្លៃតទៅទៀតទេនៅតែមានឧទាហរណ៍ថាឥឡូវតើតើនឹងបញ្ហាសិទ្ធិមនុស្សនិងលទ្ធិជាតិបតៃបាទតើកម្ពុជាយើងដែលមានចែងក្នុងរដ្ឋធម្មនុញ្ញក្តីយើងបានមកពេញកាតព្វកិច្ចយើងពេញលេញហើយនៅបាទអាហ្នឹងរឿងសំខាន់បាទពីព្រោះកន្លងមកយើងឃើញថាដែលមិនទាន់មានចំនួនព្រំដែននេះគឺបញ្ហាអន្តរជាតិនេះគឺលើកតែរឿងបញ្ហាសិទ្ធិមនុស្សបញ្ហាប្រជាធិបតេយ្យហ្នឹងសម្រាប់កម្ពុជាបាទទាំងសហគមន៍អឺរ៉ុបទាំងសហរដ្ឋអាមេរិកបាទហើយឥឡូវនេះយើងមានបញ្ហាចំនួនព្រំដែននឹងទៅទៀតរឿងអធិបតេយ្យភាពនឹងទៅទៀតបាទអញ្ចឹងបើយើងមើលអស់ទៅគឺគុណតម្លៃនៃកិច្ចប្រព្រឹត្តទីក្រុងប៉ារីសនេះវាជាប្រវត្តិសាស្ត្រហើយក៏វាមិនអាចបញ្ចប់បានដោយកន្លែងណាមួយដែរវានៅតែមានតម្លៃហើយនឹងការអនុវត្តធ្វើម៉េចដែលយើងអាចពិនិត្យមើលថាកលៈទេសៈណាយក
ចំណុចណាយកមកដោះស្រាយចំណុចណាយកមកធ្វើការគ្រប់គ្រងសម្រាប់ផលប្រយោជន៍កម្ពុជាយើងបាទ សូមមកទេបាទសូមដើម្បីឲ្យច្បាស់លាស់ដល់បងប្អូនជំនាន់ក្រោយខ្លាចភ្លេចប្រវត្តិព្រោះខ្ញុំក៏វាលៀងខ្លែងខ្លះដែរបាទនេះអានេះតុងជ័យនេះតុងជ័យអន្តរកាលនេះខ្ញុំឆែកឯកសារឡើងវិញទៅគឺឆ្នាំអន្តរកាល92 93នៅនេះតុងជ័យហើយពណ៌អង្គការសហប្រជាជាតិតុងជ័យហ្នឹងហើយទៅផែនទីដាក់ផែនទីកម្ពុជាពណ៌សអញ្ចឹងមកថាពេលពណ៌សណាពេលអន្តរកាលឡើងឯងហើយនឹងមានដាក់អក្សរកម្ពុជាកដាលអញ្ចឹងអស់លោកអាចពីបន្តឡើងវិញអានេះគឺជាពេលអន្តរកាលហើយអាហ្នឹងចប់ហើយបាទតែតុងសម័យ មានរឿងតែបន្តទៀតដោយកិច្ចការសិទ្ធិមនុស្សបញ្ហាអធិបតេយ្យភាពជាដើមអរគុណបាទលើកចំណុចនេះបាទស្ដាប់មើលទៅបាទរៀមច្បងទាំងអស់គឺសិតតែបង្ហាញអំពីគុណតម្លៃបាទនៃឯកសាររឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះបាទវាមិនមែនជាឯកសារប៉ុន្តែបានអនុវត្តមកច្រើនកន្លងមកអញ្ចឹងលើកពីគុណតម្លៃច្រើនមែនតើស្ដាប់មើលទៅអញ្ចឹងយើងក៏ចង់ដឹងដែរថាតើប្រសិនបើយុវជនប្រសិនបើសាធារណជនឬក៏ប្រជាពលរដ្ឋកម្ពុជាបានយល់ដឹងច្រើនបាទអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានយល់ដឹងអំពីតម្លៃដូចដែលបានទៅជែកមុនហ្នឹងថាតើវានឹងផ្ដល់អត្ថប្រយោជន៍អីខ្លះសម្រាប់ប្រជាជាតិកម្ពុជាយើងបាទអញ្ចឹងខ្ញុំចង់ស្ដាប់ពីខាងសងត្រាល់មកបាទអញ្ជើញលោកបាទអរគុណលោកសូវៀតអ្នកសម្របសម្រួលហ្នឹងហើយតាក់ទងជាមួយនឹងចំណុចនេះខ្ញុំនិយាយក្នុងនាមជាយុវជនចុះបាទបើសិនក្នុងនាមជាសងត្រាល់ដោយសារវាធំពេកណាបាទសម្រាប់ខ្ញុំជាយុវជនចំនួនក្រោយខ្ញុំគិតថាតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺមានគុណតម្លៃខ្ពស់ណាស់សម្រាប់យុវជនហើយជាពិសេសពួកខ្ញុំផ្ទាល់ដែលជាអ្នកចំនួនក្រោយហើយយើងបានស្ដាប់មើលថាតាក់ទងជាមួយនឹងទម្រាំនឹងមានសន្តិភាពនេះយើងឃើញថាភាគីច្រើនហើយជាពិសេសគឺប្រទេសដែលជាម្ចាស់ហត្ថលេខីទាំង18ដែលបានរួមចំណែកបង្កើតនៅការកសាងសន្តិភាពសម្រាប់កម្ពុជាហើយដល់ឡែកទៅទៀតបើសិនជាយើងស្ដាប់មុនបន្តិចមិញនេះកញ្ញាស៊ីធូក៏បានលើកឡើងអំពីលទ្ធផលសំខាន់របស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលមានប្រទេសនៅសហភាពអឺរ៉ុបក៏ដូចជាប្រទេសអាមេរិកគេបានផ្ដល់នៅការអនុគ្រោះពន្ធយ៉ាងច្រើនសម្រាប់ប្រទេសកម្ពុជាហើយបង្កើតឲ្យប្រជាពលរដ្ឋកម្ពុជានឹងមានឱកាសការងារច្រើននៅក្នុងស្រុកក៏ប៉ុន្តែបើសិនជាយើងស្ដាប់ទៅខាងលោកគ្រូសុខាដែលជាព្រឹទ្ធាចារ្យដែលជាប្រធានអតីតប្រធានអង្គការយុវជនគាត់បានលើកឡើងអំពីពលរដ្ឋខ្មែរចំណាក់ស្រុកហើយឱកាសនៃការចំណាក់ស្រុកនោះវាច្រើនមែនទែនហើយអញ្ចឹងកម្លាំងយុវជនគឺបានបាត់ពីប្រទេសកម្ពុជាហើយកម្លាំងពលកម្មកម្ពុជាក៏បានបាត់ទៅប្រទេសជិតខាងឬក៏បណ្ដាប្រទេសមួយចំនួនសម្រាប់ខ្ញុំគិតថាក្នុងនាមជាយុវជនគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺនៅតែមានគុណតម្លៃយ៉ាងធំធេងមហាសាលហើយក៏ជាលទ្ធផលមួយដែលយើងឃើញស្រាប់ហើយថាបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងមានលទ្ធផលជាច្រើនដូចជាការបោះឆ្នោតដូចជាដើមហើយក៏ជាលទ្ធផលដែលយុវជនត្រូវគិតសិក្សាស្វែងយល់បន្ថែមអំពីចរន្តទៅថ្ងៃអនាគតទៀតហើយដល់ឡែកដោយអ្នកចំនួនថ្មីដោយពួកខ្ញុំជាយុវជនយើងចង់ឃើញថាប្រទេសកម្ពុជានៅតែអនុវត្តជាពិសេសគឺរដ្ឋាភិបាលសូមឲ្យរដ្ឋាភិបាលអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះហើយយកគោលការណ៍សំខាន់ដោយខាងអ្នកសារព័ត៌មានក៏បានលើកឡើងហើយអង្គការសង្គមស៊ីវិលខាង ad hoc ខាងច្រាក់ខាងលីកាដូក៏បានបង្ហាញច្បាស់ហើយថាវាសំខាន់មែនទែនហើយជាពិសេសគឺប្រព័ន្ធស្ដារឡើងវិញនៅប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាអញ្ចឹងគោលការណ៍គំនិតរបស់ខ្ញុំក្នុងនាមជាយុវជនគឺយើងចង់ឃើញបែបនេះហើយធ្វើម៉េចឲ្យមានប្រជាធិបតេយ្យពេញលេញហើយមានអភិបាលកិច្ចប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបាទសូមអរគុណបាទអរគុណបានលើកឲ្យត្រឡប់មកវិញបាទបញ្ជាក់មកវិញថាតើប្រសិនបើប្រជាពលរដ្ឋក្តីយុវជនក្តីឬក៏សាធារណជនក្តីយើងបានយល់ពីគុណតម្លៃដូចដែលបងបាទបានលើកឡើងមុនហ្នឹងប្រសិនបានយល់ជ្រួតជ្រាបអំពីគុណតម្លៃពីសារៈសំខាន់ហ្នឹងថាតើវានឹងផ្ដល់អត្ថប្រយោជន៍អីសម្រាប់ប្រជាជាតិកម្ពុជាយើងបាទខ្ញុំចង់ស្ដាប់ពីខាងយូដែលជាយុវជនបាទអរគុណលោកគ្រូបាទអញ្ចឹង
មុននឹងខ្ញុំឆ្លើយសំណួរហ្នឹងខ្ញុំសូមទៅប្រធានបទថាតើស្លាប់ឬរស់វាសំខាន់អីតាមពិតណាវានៅការប្រទាំងប្រទើសទស្សនៈរវាងពីរពួកមានពួកទី1ពួកស្លាប់ពួកទី2ពួករស់អញ្ចឹងដល់ពេលយើងទៅមើលខ្លឹមសារទៅខ្ញុំចង់លើកឲ្យពិចារណាចំនួន2ចំណុចទី1គឺនៅក្នុងភាគទី8ស្ដីអំពីការស្ដារនិងការកសាងកម្ពុជាឡើងវិញនៅទំព័រទី188បាទហើយចំណុចទី2គឺតកតងជាមួយនឹងកិច្ចព្រមព្រៀងតេតិនទៅនឹងអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាបាទបើយើងគិតអំពីប្រយោជន៍សម្រាប់ប្រទេសជាតិគឺវាធំធេងសម្រាប់យើងនៅក្នុងការពិចារណាថាតើគួរលើកឡើងថាវារស់ឬក៏វាស្លាប់ពីព្រោះទី1វាតកតងជាមួយនឹងការស្ដារសេដ្ឋកិច្ចរបស់ខ្មែរឡើងវិញបើសិនជាវាស្លាប់មានន័យថាយើងលែងប្រើនឹងកើតបាទទី2វាតកតងជាមួយនឹងអធិបតេយ្យឯករាជ្យភាពនិងភាពមិនអាចរំលោភបានរបស់កម្ពុជាដែលវាតកតងមួយសង្គ្រាមនៅក្នុងប្រទេសផងហើយនិងសង្គ្រាមឈ្លានពានផងបាទនៅក្នុងចំណុចហ្នឹងខ្ញុំចង់ឲ្យមើលនៅទំព័រ188ហ្នឹងពីមាត្រា24ដល់មាត្រា32យើងមើលមាត្រា31គេសរសេរថាអញ្ចឹងកិច្ចព្រមព្រៀងនេះនឹងបើកចំហសម្រាប់ការចូលរួមរបស់រដ្ឋទាំងអស់បាទអញ្ចឹងតើកិច្ចព្រមព្រៀងមួយដែលផុតរលត់ទៅហើយដែលគេលែងប្រើហើយវាបើកចំហទៀតឬក៏អត់អញ្ចឹងខ្លឹមសារគឺថាកិច្ចព្រមព្រៀងនេះនឹងត្រូវបើកចំហសម្រាប់ការចូលរួមរបស់រដ្ឋទាំងអស់ឯកសារផ្លូវការនៃការចូលរួមត្រូវតម្កល់ទុកជាមួយរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌូនេស៊ីចំពោះរដ្ឋនីមួយៗដែលយល់ព្រមចូលរួមនៅក្នុងកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងត្រូវចូលជាធរមានបញ្ញត្តិចាប់តាំងពីពេលតម្កល់ឯកសារជាផ្លូវការសុំចូលរបស់ខ្លួនបណ្ដារដ្ឋដែលបានសុំចូលត្រូវជាប់បញ្ញត្តិនិងជាប់កាតព្វកិច្ចក៏ដូចគ្នានឹងបណ្ដាហត្ថលេខីផ្សេងទៀតអញ្ចឹងខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងថាបើសិនជាវាអស់សុពលភាពមែនតើគេមិនបើកចំហឲ្យរដ្ឋភាគីផ្សេងទៀតចូលដើម្បីទទួលកាតព្វកិច្ចនៅក្នុងការកសាងកម្ពុជានោះទេបាទនេះចំណុចទី1ខ្ញុំលើកខ្លីប៉ុណ្ណឹងចំណុចទី2ពាក់ព័ន្ធជាមួយនឹងរឿងទឹកដីរឿងប្រទេសជាតិរបស់ខ្មែរបាទមានមតិយោបល់ជាច្រើនថាតើគួរប្រើកិច្ចព្រមព្រៀងហ្នឹងឬក៏អត់បើយើងមើលនៅក្នុងទំព័រទី207គឺតកតងជាមួយនឹងកិច្ចព្រមព្រៀងតកតងមកអធិបតេយ្យភាពហ្នឹងនៅចំណុចមាត្រា5បាទមាត្រា5នៅទំព័រ273គេចែងថាក្នុងករណីមានការរំលោភបំពានឬការគំរាមកំហែងលើអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពឬឯកភាពជាតិនៃកម្ពុជាឬលើការបដិញ្ញាឬការបដិញ្ញាវត្តដតីទៀតណាមួយក្នុងកិច្ចព្រមព្រៀងនេះបណ្ដាភាគីក្នុងកិច្ចព្រមព្រៀងនេះអាចធ្វើការពិគ្រោះជាបន្ទាន់មានន័យថា immediately ហ្មងបើសិនជាវាគម្រាមកំហែងដល់ប្រទេសកម្ពុជាហើយគឺត្រូវមានការកោះជាបន្ទាន់ដើម្បីអនុវត្តនៅរាល់វិធានសមស្របដើម្បីធានាដល់ការគោរពនិងការបដិញ្ញាចិត្តទាំងនោះនិងដោះស្រាយរាល់ការរំលោភបំពានដោយមធ្យោបាយសន្តិវិធីបាទនឹងខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងហើយក៏ដូចគ្នាទៅនឹងការស្ដារនិងការកសាងកម្ពុជាឡើងវិញដែរនៅក្នុងមាត្រាទី7គេបានថាកិច្ចព្រមព្រៀងនេះត្រូវទុកជាចំហសម្រាប់រដ្ឋទាំងអស់ចូលរួមបាទពាក្យសុំចូលផ្លូវការត្រូវតម្កល់ទុកនៅរដ្ឋាភិបាលសាធារណរដ្ឋបារាំងនិងឥណ្ឌូនេស៊ីសម្រាប់រដ្ឋនីមួយៗដែលចូលរួមក្នុងកិច្ចព្រមព្រៀងនេះពាក្យសុំចូលនោះត្រូវចូលជាធរមាននៅថ្ងៃតម្កល់ទុកពាក្យសុំចូលរួមរបស់ខ្លួនហើយកិច្ចព្រមព្រៀងនេះបានចែកជា5ភាសាដែលមានតម្លៃស្មើគ្នាទី1គឺភាសាចិនអង់គ្លេសបារាំងខ្មែរហើយនិងរុស្ស៊ីគឺមានតម្លៃដូចគ្នាទាំងអស់បាទអញ្ចឹងខ្ញុំគិតថាការដែលអ្នកប្រាជ្ញស្រុកខ្មែរបាទអ្នកដែលមានឥទ្ធិពលហើយនិងអ្នកប្រាជ្ញច្បាប់ជាតិនិងអន្តរជាតិអីគួរតែមានការបកស្រាយឲ្យបានច្បាស់លាស់ចំពោះយុវជនជំនាន់ក្រោយថាតើយើងគួរតែយកអាហ្នឹងមកប្រើសម្រាប់ការពារប្រទេសជាតិរបស់យើងឬក៏អត់ពីព្រោះតម្លៃនៃការដោះស្រាយស្ថានភាពនយោបាយស្រុកខ្មែរវាមិនមែនត្រឹមតែបច្ចុប្បន្នទេគឺវាទៅដល់អនាគតតទៅទៀតពីព្រោះប្រវត្តិសាស្ត្ររបស់យើងបានប្រាប់យើងហើយថាប្រទេសរបស់យើងគឺងាយនឹងរងគ្រោះតាមរយៈសង្គ្រាមស៊ីវិលនៅក្នុងស្រុកនិងការឈ្លានពានពីបរទេសអញ្ចឹងដើម្បីអាចការពារការរងគ្រោះនឹងបានគឺយើងទាល់តែយកអាហ្នឹងមកប្រើដើម្បីការពារប្រទេសជាតិរបស់យើងហើយខ្ញុំចង់ឆ្លើយតបទៅនឹងសំណួរដែលថាតើពេលដែលយុវជនយល់ដឹងពីអាហ្នឹងវាមានប្រយោជន៍អីបាទទី1ដើម្បីឲ្យគាត់យល់វាលុះណាតែរដ្ឋាភិបាលឬក៏ក្រសួងអប់រំដាក់អាហ្នឹងចូលទៅក្នុងប្រព័ន្ធអប់រំសិនដើម្បីឲ្យវាคล้ายទៅជាការយល់ដឹងជាសកលនៅក្នុងប្រទេសរបស់ខ្លួន
បាទពេលដែលមានបរិញ្ញាពួកគាត់ឲ្យយល់ពីអាហ្នឹងវាប្រកាសណាថាគេនឹងមើលឃើញអំពីតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងការបញ្ចប់សង្គ្រាមរបស់កម្ពុជាពីព្រោះភាគី4បានវាយប្រហារគ្នាវាយសម្លាប់គ្នាសម្លាប់ខ្មែរនេះឯងនៅក្នុងប្រទេសមិនឆ្អែតមិនឆ្អន់ទេទម្រាំដោះស្រាយចេញគឺតាមរយៈការចរចាហ្នឹងអញ្ចឹងយើងនឹងមើលឃើញថាតម្លៃហ្នឹងវាជាតម្លៃមួយដែលយើងគួរតែប្រើហើយប្រើជាសកលទៅទៀតនៅក្នុងប្រទេសរបស់យើងអញ្ចឹងពេលដែលយើងប្រើយើងយល់គឺយើងធ្វើឲ្យវាคล้ายទៅជាពិធីបុណ្យមួយជាទម្លាប់ដូចយើងធ្វើឧទាហរណ៍ខ្ញុំឧទាហរណ៍ថាចេះពេលបុណ្យភ្ជុំបិណ្ឌយើងសម្រាកហើយយើងដាក់បិណ្ឌបាទពេលបុណ្យអុំទូកយើងសម្រាកហើយយើងធ្វើកម្មវិធីបុណ្យអុំទូកអញ្ចឹងដូចគ្នាដែរកិច្ចព្រមព្រៀងដែលការពារកម្ពុជាវាគួរតែជាថ្ងៃឈប់សម្រាកហើយឲ្យប្រជាពលរដ្ឋនៅតាមភូមិស្រុកហ្នឹងធ្វើសកម្មភាពណាមួយដើម្បីប្ររពអាហ្នឹងបាទដើម្បីយល់អាហ្នឹងដើម្បីអីទី1ជាស្មារតីនៅក្នុងការបញ្ចប់សង្គ្រាមនៅក្នុងកម្ពុជាទី2ជាតម្លៃដែលកិច្ចព្រមព្រៀងនេះការពារទឹកដីកម្ពុជាពីការឈ្លានពានហើយទី3ជាការបើកឲ្យមានលំហប្រជាធិបតេយ្យសេរីភាពការបោះឆ្នោតនិងការគោរពសិទ្ធិការងាររបស់កម្មករធ្វើឲ្យតែគេអត់មាននិយាយអំពីសិទ្ធិសហជីពនៅក្នុងនេះមែនប៉ុន្តែវាជាមូលហេតុដែលរុញឲ្យមានរដ្ឋធម្មនុញ្ញបាទរដ្ឋធម្មនុញ្ញបង្កើតឲ្យមានច្បាប់សហជីពបង្កើតឲ្យមានច្បាប់ការងារបង្កើតឲ្យមានការបង្កើតសមាគមអីជាដើមបាទអញ្ចឹងតម្លៃនៃកិច្ចព្រមព្រៀងនេះវាអាចទៅបានលុះត្រាតែមនុស្សយល់មនុស្សដឹងមនុស្សចាប់ផ្ដើមប្រើប្រាស់ហើយមានគោលការណ៍ជារួមមួយវិជ្ជមានសម្រាប់កម្ពុជាបាទខ្ញុំសូមប៉ុណ្្នេះលោកគ្រូបាទបាទអរគុណអញ្ចឹងយើងនៅសល់ពេលខ្លីទៀតខ្ញុំសូមឲ្យផាងបាទរៀបច្បងបងទាំងអស់បាទមានយោបល់អីចុងក្រោយបាទពាក់ព័ន្ធជាមួយនឹងប្រធានបទនៅថ្ងៃនេះដែលនិយាយអំពីតម្លៃនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានសារអីសម្រាប់ប្រជាពលរដ្ឋសាធារណជនយុវជនដែលកំពុងតែតាមដានការជជែកភាសានេះសុកបាទជាយុវជនដែរគាត់ចង់មានយោបល់បាទអញ្ជើញបាទសូមគោរពសួស្តីអ្នកនរគ្នាខ្ញុំជាយុវជនដែរសំសុកតែខ្ញុំចង់លើកពីយោបល់ខ្លះតាក់ទងជាមួយនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលលោកគ្រូនិងអ្នកគ្រូទាំងអស់គ្នាបានលើកឡើងហើយក៏ខ្ញុំចាប់អារម្មណ៍ពីយុវជនម្នាក់ដែលយូរក៏លើកឡើងថានិយាយពីរស់និងស្លាប់តែសម្រាប់ទស្សនៈរបស់ខ្ញុំនិយាយយល់ឃើញហ្មងក៏ពិតកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមិនមែនជាការរស់និងស្លាប់ទេវាគឺជាការសង្គ្រោះមួយឲ្យយើងនឹងរស់នៅដោយសន្តិភាពមិនបានខ្ញុំលើកឡើងអញ្ចឹងដោយសារតែកម្ពុជាយើងវាជាតាមប្រវត្តិសាស្ត្រទៅយើងលិចលង់នៅក្នុងសង្គ្រាមដែលខ្មៅងងឹតនោះជាច្រើននិយាយទៅជាច្រើនចំនួនមួយចំនួនតាំងពីឆ្នាំ1970មកដល់រហូតយើងចប់ពី79ក៏យើងនៅតែមានបញ្ហានៅក្នុងប្រទេសដែរអញ្ចឹងហើយបានជាយើងបានជាអន្តរជាតិអីហ្នឹងគាត់សិក្សាហើយគាត់បង្កើតជាច្បាប់នេះឡើងមកដើម្បីឲ្យយើងហ្នឹងមានសិទ្ធិគ្រប់គ្រាន់ក្នុងការរស់រានហើយនឹងមានសិទ្ធិគ្រប់គ្រាន់ក្នុងការតវ៉ាយកអ្វីដែលជារបស់ខ្លួនហើយកំណត់ច្បាប់ទាំងនោះកំណត់ទៀតថាអ្នកឯងមិនអាចទៅរំលោភខាងនេះបានទេឬក៏គេចំណេញពីខាងនេះបានទេបាទសម្រាប់ខ្ញុំគឺយល់ចឹងមកអរគុណបងអរគុណបាទអញ្ជើញលោកពូនឹងឥឡូវខ្ញុំសូមចូលរួមចុងក្រោយចុះពាក់ព័ន្ធឲ្យទុកឱកាសឲ្យបងប្អូនបានមានប្រសាសន៍ឥឡូវនិយាយពីតម្លៃគឺធំធេងសម្រាប់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសហើយកិច្ចព្រមព្រៀងនេះគឺសរសេរឡើងគឺមិនមែនសរសេរដោយសាមញ្ញជនទេគឺសរសេរសិតតែជាបងប្អូនបានប្រើពាក្យអ្នកប្រាជ្ញច្បាប់អ្នកប្រាជ្ញសង្គមអ្នកប្រាជ្ញទស្សនវិជ្ជានិងអ្នកនយោបាយជើងចាស់ទៀតដោយ Gareth Evans កាលនោះគាត់ជារដ្ឋមន្ត្រីការបរទេសរបស់អូស្ត្រាលីជាអ្នកព្រៀងនៅការថាឯព្រមព្រៀងហ្នឹងហើយយើងដឹងហើយប្រទេសអូស្ត្រាលីជាប្រទេសអរិយប្រទេសមួយដែលរុងរឿងណាដល់អបអរសាមួយក្នុងពិភពលោកពីណាក៏ចង់ទៅនៅអូស្ត្រាលីដែរមិនអញ្ចឹងហ៎អញ្ចឹងគឺថាអ្វីវាប្រទេសរីកចម្រើនវាអាស្រ័យទៅលើគំនិតមនុស្សគោលការណ៍ទស្សនៈរបស់មនុស្សហើយស្ដែងចេញជាការអនុវត្តអញ្ចឹងយើងសិទ្ធិមហាមនុស្សអង្គការសិទ្ធិជាតិបារាំងអីជប៉ុនចិនអីហ្នឹងមិនមែនមនុស្សធម្មតាណាអញ្ចឹងឥឡូវយើងនិយាយចំណុចទី1គុណតម្លៃទី1គឺបញ្ចប់សង្គ្រាមណាយើងគឺសង្គ្រាមយ៉ាងម៉េចយើងដឹងខ្លួនឯងសម័យមួយសង្គ្រាមឥឡូវគាត់
ជាជននៅព្រំដែនចង់កើតជំងឺផ្លូវចិត្តអស់ហើយបញ្ហាសង្គ្រាមយើងនិយាយខ្លីយ៉ាងចាស់ការរួមជាតិណាបើកុំមានការព្រមព្រៀងបដិញ្ញាចិត្តជាមួយគ្នាយើងធ្វើម៉េចយើងរស់នៅជាមួយគ្នាខ្ញុំឃើញនយោបាយខ្លះគណៈបកផ្សេងរាប់អានគ្នាជាមិត្តជាភក្តិផងដែរដោយសារតែឱកាសនៃការរួមហ្នឹងឯងការស្ដារឡើងវិញឃើញលុយរាប់លានរាប់ពាន់មកពាន់រាប់លានដុល្លារចូលនៅប្រទេសកម្ពុជាហ្នឹងដោយសារតែឯព្រមព្រៀងហ្នឹងឯងការអភិវឌ្ឍណាការវិនិយោគឥឡូវសិតតែមាន smartphone នេះអីណាសិតតែក្នុងផ្នែកហ្នឹងហើយនាំមកហ្នឹងហើយហើយស្អីទៀតសិទ្ធិមនុស្សពីដើមយើងខឹងអីគ្នាពោងប៉ាំងណាឥឡូវគេឲ្យមានសិទ្ធិយើងបាននិយាយអំពីសិទ្ធិសេរីភាពណាមានសិទ្ធិហើយមានសេរីភាពទៀតហ៎បាទនិយាយស្ដីដោយគ្មានការភ័យខ្លាចអីជាដើមឡាបាទហើយយើងមានសិទ្ធិស្មើភាពគ្នាជាមួយចំពោះមុខច្បាប់អីទទួលបានគេហៅថាយុត្តិធម៌ត្រឹមត្រូវកុំឲ្យអ្នកមានលុយឈ្នះអ្នកអត់លុយសិទ្ធិក្នុងការលើកកម្ពស់គុណតម្លៃមនុស្សហើយអានឹងអត់ដែលបានជែកទេកាលពីអតីតកាលរបស់កម្ពុជាហើយកម្ពុជាយើងទាំងខ្ញុំទាំងគេទាំងបានសបាយរីករាយចាប់ដើមបានកំពុងនិយាយរឿងសិទ្ធិមនុស្សសពថ្ងៃហ្នឹងទេបើពីមុនហ្នឹងគឺថាយើងនឹងអាប់អួរដោយយើងបានពុទ្ធសាសនាមួយជួយបន្លឺដែរសាសនាផ្សេងៗមួយចំនួនទៀតក៏ប៉ុន្តែរឿងថាឲ្យទលំទលាយជាច្បាប់ជាទម្លាប់អត់មានទេឧទាហរណ៍ចំណុចមួយថាមនុស្សកើតមកគឺស្មើគ្នាចំពោះមុខច្បាប់បាទហើយតម្លៃមនុស្សគឺពងខ្ពស់មុនច្បាប់ទៅទៀតកើតមកគឺយកសិទ្ធិមកជាមួយអាហ្នឹងល្អឥឡូវខ្ញុំសួរប៉ុណ្ណឹងអាហ្នឹងឲ្យបងប្អូនជួយគិតអាហ្នឹងទៅបាទរឿងបញ្ហាអដេញការផ្ទេរអំណាចពីក្រុមមួយទៅក្រុមមួយដោយសន្តិវិធីការបោះឆ្នោតសេរីយុត្តិធម៌ត្រឹមត្រូវណាចេញពីហ្នឹងមកដែរបើពីដើមមិញយើងបាញ់គ្នាទៅដើមអំណាចគ្នាណាបាទសម័យអីក៏មានការវាយប្រយុទ្ធគ្នាសម័យលន់នល់ក៏មានការវាយប្រយុទ្ធគ្នាសម័យប៉ុលពតមកដល់ឥឡូវមកដល់ហើយសម័យរដ្ឋកម្ពុជាហ្នឹងក៏មានការវាយប្រយុទ្ធគ្នាប៉ុន្តែយើងថាវាយហ្នឹងគឺវាយក៏ស្លាប់ក៏ហិនហោចអត់ប្រយោជន៍អញ្ចឹងគឺយើងយកការបោះឆ្នោតដោយសេរីយុត្តិធម៌ហើយបើសិនជាយើងដើរខុសផ្លូវហ្នឹងវាគ្រោះថ្នាក់បាត់ហើយបាទមានបញ្ហាទៀតហើយហើយការអធិបតេយ្យភាពណាឥឡូវយើងឃើញថាកម្ពុជាទទួលបានផលប្រយោជន៍មួយគឺការទទួលស្គាល់នៅអធិបតេយ្យភាពរបស់កម្ពុជាតាមច្បាប់អន្តរជាតិអ្វីដែលកិច្ចព្រមព្រៀងអន្តរជាតិត្រូវទទួលស្គាល់ដូចបារាំងសៀមណាអ្វីដែលឯកសារតម្កល់អង្គការសហជាតិបានត្រឹមត្រូវជាច្បាប់ត្រឹមត្រូវដែលរបស់ត្រឹមត្រូវណាគេទទួលស្គាល់បាទរឿងការបញ្ចូលជាមួយសហគមន៍អន្តរជាតិដូចជាគេថាក្រមស៊ីម៉ាក់ការដោះមានក្រមអាសាសន្តិភាពអីពាណិជ្ជកម្មឆ្លងដែនអីហ្នឹងគឺសិតតែរឿងកិច្ចការមកពីកិច្ចព្រមព្រៀងសន្តិភាពកុងប្រេសសូម្បីតែធម្មនុញ្ញរបស់យើងក៏ទទួលការណែនាំអំពីកិច្ចព្រមព្រៀងសន្តិភាពកុងប៉ារីសដែលត្រូវថាចែកអីខ្លះបាទយ៉ាងគេថាសំលមមដែលយើងអនុមោទនាត្រៃអរនឹងកិច្ចព្រមព្រៀងសន្តិភាពកុងប្រេសក្រុងប៉ារីសហើយយើងត្រូវនាំគ្នាបន្តនឹកគុណកិច្ចព្រមព្រៀងសន្តិភាពកុងប្រេសឲ្យបានជារឿយៗកុំភ្លេចបាទព្រោះនេះតម្លៃខ្ពស់ណាស់ខ្ញុំនិយាយប៉ុណ្ណឹងអស់លោកជ្រាបបាទអញ្ចឹងខ្ញុំខ្លីចឹងចុះបាទអរគុណច្រើនបានពូដែលបានបង្ហាញចំណាប់អារម្មណ៍ក៏ដូចជាសរុបខ្លះនៃគុណតម្លៃដែលយើងបានជជែកព្រឹកនេះអញ្ចឹងទៅខាងលោកគ្រូសុខាបាទមានយោបល់អីចុងក្រោយពាក់ព័ន្ធជាមួយនឹងប្រធានបទនៅថ្ងៃនេះជាពិសេសមានអីដែលជាសារកលឹះខ្លីទៅដល់យុវជនទៅដល់ប្រជាពលរដ្ឋអំពីគុណតម្លៃនៃកិច្ចព្រមព្រៀងនេះបាទអរគុណច្រើនតាមពិតខ្លឹមសារសំខាន់ដែលយើងជជែកកន្លងមកនេះខ្ញុំគិតថាវាមានព័ត៌មានគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋជាពិសេសយុវជនក្នុងការតាមដានឬក៏ស្វែងយល់បន្ថែមតាក់ទងនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែខ្ញុំចង់អំពាវនាវទៅដល់ប្រទេសហត្ថលេខីជាពិសេសដែរហ្នឹងហើយតាក់ទងជាមួយនឹងការតាមដាននិងការអនុវត្តនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជានេះវាគួរតែប្រទេសហត្ថលេខីហ្នឹងលោកដៅឲ្យបានជ្រៅដើម្បីជំរុញឲ្យមានការគោរពហ្នឹងព្រោះវាជាស្មារតីនៃកិច្ចព្រមព្រៀងអាហ្នឹងមិនអាចខ្វះបានទេបាទចំណុចទី1ចំណុចទី2ការបន្តការគ្រប់គ្រងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយអានេះវាជាកលឹះដែរហើយវាជាចំណុចមួយដែលចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងដែរចំណុចទី3វាពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ឥទ្ធិពលការទូត
របស់ប្រទេសហត្ថលេខីក្នុងការដាក់សម្ពាធបាទធ្វើម៉េចឲ្យភាគីពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលហ្នឹងអនុវត្តអាខ្លឹមសារនៃកិច្ចព្រមព្រៀងហ្នឹងឲ្យបានអានេះបានអាចធ្វើឲ្យមានឥទ្ធិពលទៅលើប្រសិទ្ធភាពឬក៏ខ្លឹមសារនៃកិច្ចព្រមព្រៀងហ្នឹងចំណុចមួយទៀតវាតាក់ទងជាមួយនឹងប្រទេសហត្ថលេខីគួរតែរួបរวมគ្នាដែរដើម្បីពង្រឹងនៅក្នុងការអនុវត្តនៅកាតព្វកិច្ចរបស់ប្រទេសកម្ពុជារបស់រដ្ឋាភិបាលបាទរួបរวมគ្នាបាច់ដើម្បីឲ្យមានឥទ្ធិពលទៅលើការអនុវត្តហ្នឹងនឹងចំណុចមួយដែលសំខាន់បន្តការគ្រប់គ្រងទៅដល់អង្គការសង្គមស៊ីវិលទាំងបច្ចេកទេសនិងផ្នែកហិរញ្ញវត្ថុដើម្បីឲ្យអង្គការសង្គមស៊ីវិលដែលជាតួអង្គសំខាន់ក្នុងការជំរុញដើម្បីឲ្យមានការអនុវត្តនៅខ្លឹមសារទាំងឡាយរបស់កិច្ចព្រមព្រៀងនេះទន្ទឹមនេះសម្រាប់រដ្ឋាភិបាលយើងឃើញកន្លងមកនៅមានការឆក់ល្វែងពាក់ព័ន្ធជាមួយនឹងការអនុវត្តតាក់ទងជាមួយនឹងលទ្ធិប្រជាធិបតេយ្យតាក់ទងជាមួយនឹងការគោរពសិទ្ធិមនុស្សសេរីភាពភាពឯករាជ្យនៃតួអង្គទាំង3តាក់ទងជាមួយនឹងប្រព័ន្ធតុលាការតាក់ទងជាមួយនឹងខាងអង្គតិបញ្ញត្តិប្រតិបត្តិហ្នឹងឲ្យមានឯករាជ្យភាពទៅវាធ្វើឲ្យតម្លៃនៃកិច្ចព្រមព្រៀងហ្នឹងកាន់តែមានទម្ងន់ហើយយើងចង់ទៅពឹងពោទៅរកគេឲ្យជួយគឺមានកម្លាំងហើយបើសិនយើងវាមិនស្អាតផងហើយយើងទៅពឹងទៅអីគេហ្នឹងជួនកាលវាពិបាកដែរកន្លែងហ្នឹងណាបាទហ្នឹងហើយចំណុចមួយទៀតដែលសំខាន់តាក់ទងជាមួយនឹងខ្លឹមសាររដ្ឋធម្មនុញ្ញដែលគិតថាខ្លឹមសារនៅក្នុងកិច្ចព្រមព្រៀងនេះយកទៅដាក់ក្នុងនោះហើយប៉ុន្តែធ្វើម៉េចជំរុញឲ្យមានការអនុវត្តឲ្យបានជាក់លាក់នៅក្នុងខ្លឹមសារដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងបាទអាហ្នឹងក៏ជាចំណុចមួយដើម្បីឲ្យប្រទេសហត្ថលេខីហ្នឹងគាត់មានកម្លាំងក្នុងការបន្តនៅកាតព្វកិច្ចឬក៏តួនាទីរបស់គាត់ដែលបានចែងនៅក្នុងហ្នឹងបាទហើយខ្ញុំនៅលើកដដែលថាយើងប្រហែលជាមិនបន្តក្នុងការបកស្រាយថាអាហ្នឹងវាផុតរលត់ឬក៏វាអីទេវាគួរតែចាប់យកខ្លឹមសារហ្នឹងឲ្យយកមកមើលហើយអនុវត្តដើម្បីជាប្រយោជន៍របស់ជាតិវិញព្រោះប្រទេសខ្លះគេមិនត្រឹមតែបានរបស់ពិតផងគេប្រើតែរបស់คล้ายៗឲ្យតែបានប្រយោជន៍សម្រាប់ជាតិគេសុកចិត្តคล้ายៗខ្លះធ្វើម៉េចឲ្យមានប្រយោជន៍សម្រាប់ជាតិគេប៉ុន្តែយើងបានរបស់ពិតហើយយើងខំប្រឹងបកស្រាយថាអាហ្នឹងរបស់คล้ายៗវាកន្លែងហ្នឹងគួរឲ្យឆ្ងល់ដែរយើងមើលដើម្បីប្រយោជន៍ជាតិគេទាំងមូលសូម្បីតែคล้ายៗក៏ហក់ក៏គេហ៊ានណាធ្វើម៉េចឲ្យបានជាតិណាប្រវត្តិសាស្ត្រគេឆ្លៀតបន្លំខ្លះទៀតដើម្បីឲ្យបានជាតិគេប៉ុន្តែយើងបានរបស់คล้ายៗហើយយើងចង់បោះអាហ្នឹងចោលហើយទៅយករបស់ពិតហើយយកទៅបោះចោលហ្នឹងហើយបាទហើយនាំគ្នាស្រែកថារបស់ពិតនឹងคล้ายៗអានេះយើងវាមិនយល់អានេះជាសារដើម្បីប្រយោជន៍សម្រាប់ក្រមឬក៏នយោបាយណាមួយឬក៏សារសម្រាប់ប្រជាជាតិប៉ុន្តែសម្រាប់ប្រយោជន៍ប្រជាជាតិរបស់ពិតនឹងយើងតែងតែក្តាប់យកមកបាទហើយយកមកផ្សព្វផ្សាយដល់មនុស្សជំនាន់ក្រោយឲ្យคล้ายទៅជាមរតកសម្រាប់ឲ្យអ្នកដឹកនាំជំនាន់ក្រោយទៀតរាប់ជំនាន់ហ្នឹងប្រើប្រាស់យើងមិនអាចបំភ្លេចបានទេទោះបីដល់ពេលណាមួយអាហ្នឹងវារត់ជាផ្លូវការក៏ដោយក៏តម្លៃរបស់វាសំខាន់មែនទែនព្រោះវាជាសម្បត្តិកំណើតរបស់យើងដែលមានខ្លឹមសារនិងមានអត្ថន័យនៅក្នុងហ្នឹងមិនអាចបំភ្លេចបានទេយ៉ាងហោចដល់កូនដល់ចៅយើងក៏យើងនិយាយប្រាប់ថាណែបង្ហាញថាហ្នឹងឲ្យជាសម្បត្តិកំណើតកាលពីជំនាន់តាជំនាន់ពុកជំនាន់អីចឹងទៅអាហ្នឹងគឺជាចំណុចកលឹះសំខាន់ណាមិនអាចបាត់បានទេបាទអរគុណមែនតើបាទក៏ចង់ឮចុងក្រោយពីសម្លេងស្ត្រីបាទមានអីយោបល់ចុងក្រោយចាអរគុណបងម្នាក់ឯងផងមែនតើពាក់ព័ន្ធជាមួយនឹងតម្លៃអ្វីក៏ដោយឥឡូវយើងពងទៅជែកពីតម្លៃនៃកិច្ចព្រមព្រៀងដែលសំខាន់មួយសម្រាប់ប្រវត្តិសាស្ត្រប្រទេសយើងតើមានអ្នកចង់បានរបស់អីក៏ដោយតើវាមានតម្លៃបានតើមានអ្នកចង់បានអញ្ចឹងបើសិនយើងចង់ឲ្យវាមានតម្លៃគឺយើងត្រូវប្រាប់ទៀតថាយើងចង់បានអានឹងហើយខ្ញុំមើលឃើញភាគី2ដែលសំខាន់ទី1គឺអ្នកដឹកនាំរដ្ឋទី2គឺរាជអញ្ចឹងបើយើងនិយាយពីអ្នកដឹកនាំរដ្ឋទាំងអស់គ្នាពួកគាត់ត្រូវការឆន្ទៈនៅក្នុងការធ្វើដែលយើងនិយាយថាជាឆន្ទៈនយោបាយនឹងប៉ុន្តែឆន្ទៈនយោបាយនឹងវាអាចកើតឡើងដោយឯងបានទេខ្ញុំសូមនិយាយដល់ស្មោះត្រង់បើទោះបីជាគណៈបកណាក៏ដោយដែលរាល់ថ្ងៃហ្នឹងគាត់និយាយថាគាត់កំពុងតស៊ូមតិដើម្បីសេរីភាពដើម្បីសិទ្ធិមនុស្សដើម្បីការពារប្រយោជន៍ប្រជាជនក៏ដោយប៉ុន្តែបើសិនបើឡើងកាន់អំណាចហើយ
អត់មានអ្នកជំរុញឲ្យគាត់គោរពអ្វីដែលគាត់និយាយឬក៏ធ្វើឲ្យឆន្ទៈរបស់គាត់កុំឲ្យធ្លាក់ចុះជាពិសេសគឺដែលចង់សម្ដៅទៅលើពលរដ្ឋហ្នឹងក៏គាត់គង់តែប្រឡែងដៃដូចតែគ្នាទេអញ្ចឹងពលរដ្ឋគឺសំខាន់ណានៅក្នុងការចូលរួមឲ្យសកម្មនៅក្នុងការទាមទារឲ្យការអនុវត្តផ្សេងក៏ដូចជាការទាមទារតម្លៃជាពិសេសគឺសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងហើយនេះខ្ញុំចង់ចែករំលែកដែរពីអ្វីដែលខ្ញុំបានឮពីអ្នកការទូតដែលនាងខ្ញុំបានជួបក៏ដូចជាអ្នកជំនាញនៅក្នុងអង្គការសហប្រជាជាតិឬក៏អង្គការធំជាច្រើនដែលធ្វើការលើក្នុងការវិស័យការទូតនៅស្រុកខ្មែរយើងគឺខ្ញុំឮភាសាពួកគាត់និយាយដូចគ្នាគេប្រើភាសាមួយថាប្រទេសគាត់គ្រប់គ្រងប្រជាជនកម្ពុជាមួយណាក៏គាត់និយាយអញ្ចឹងដែរឥឡូវនេះចង់បានន័យថាម៉េចគេចង់បានន័យថាបើប្រជាជនចង់បានអីគេជួយនឹងអញ្ចឹងបើឥឡូវរងថ្ងៃប្រជាជនរបស់យើងនេះអត់ប្រាប់គេផងដែលយើងចង់បានអីហ្នឹងយើងសង្ងំយើងអត់និយាយពេញចិត្តក៏យើងមិននិយាយមិនពេញចិត្តក៏យើងមិននិយាយយើងនៅស្ងៀមគ្រប់តែគ្នាអញ្ចឹងតែយើងសង្ឃឹមថាអន្តរជាតិគាត់ជួយឲ្យយើងកើតបើគាត់ចាំមើលយើងដែរហ្នឹងគាត់ថាគាត់គ្រប់គ្រងប្រជាជនអញ្ចឹងគឺសម្រាប់ខ្ញុំចង់បិទឲ្យទៅលើផ្នែកពលរដ្ឋមួយថាយើងត្រូវតែសកម្មហើយការចូលរួមរបស់យើងនៅក្នុងការធ្វើឲ្យអ្នកនយោបាយទាំងអស់ហ្នឹងត្រូវតែប្រកាន់ភ្ជាប់នៅពាក្យសន្យារបស់គាត់ក៏ដូចជាធ្វើឲ្យគាត់កុំឲ្យបាត់បង់អឆន្ទៈនយោបាយនៅក្នុងការអភិវឌ្ឍប្រទេសពេលដែលគាត់សន្យាពេលដែលគាត់ឃោសនាពេលបោះឆ្នោតអីហ្នឹងគឺត្រូវការចូលរួមពីពលរដ្ឋយើងអាចនៅស្ងៀមអញ្ចឹងបានឲ្យរំពឹងថាអ្នកនយោបាយទាំងអស់ហ្នឹងមកគិតពីប្រយោជន៍របស់យើងឯងតែយើងនៅស្ងៀមគឺគេគិតពីប្រយោជន៍គេឯងមិនថាជាតិសាសនាក៏ដូចជាតិសាសនាដែរចាអរគុណច្រើនចាអរគុណមែនតើបាទអញ្ចឹងជាចុងក្រោយដោយសារពេលវេលាយើងបានមកដល់អញ្ចឹងជាចុងក្រោយខ្ញុំតំណាងឲ្យគណៈកម្មការរៀបចំសូមថ្លែងអំណរគុណជាថ្មីទៅដល់គណៈវាគ្មិនទាំងអស់ដែលបានជជែកដែលបានចែករំលែកផ្ដោះប្ដូរយោបល់គ្នាទស្សនៈទានជំវិញប្រធានបទដែលនិយាយអំពីគុណតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះហើយសង្ឃឹមថាបងប្អូនដែលកំពុងតែតាមដានការផ្សាយផ្ទាល់នេះនឹងបានជ្រួតជ្រាបអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងក៏ដូចជាតម្លៃហើយសារៈសំខាន់អីខ្លះនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះសម្រាប់ប្រជាជាតិកម្ពុជាក៏ដូចជាមនុស្សចំនួនក្រោយជាយុវជនចំនួនក្រោយរបស់យើងហើយពីក្រុមការងារក៏នឹងគ្រោងបាននឹងរៀបចំកម្មវិធីនេះជាវេទិកានៅថ្ងៃទី19ថ្ងៃអាទិត្យទី19ខែតុលាឆ្នាំ2025នៅស្នាក់ការអង្គការសង្ត្រាល់ហ្នឹងដែលក្រុមបាទនឹងរៀបចំការរំលឹកខួប34បាទខួបទី34នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះក្រោមមូលបទសំខាន់គឺពាក់ព័ន្ធជាមួយនឹងការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីសិទ្ធិមនុស្សសន្តិភាពនិងអធិបតេយ្យភាពកម្ពុជាអញ្ចឹងសូមសង្ឃឹមថាបងប្អូនសាធារណជនយុវជនប្រជាពលរដ្ឋនឹងបន្តតាមដាននៅថ្ងៃទី19ក្រុមការងារយើងនឹងបន្តផ្សាយតទៀតនឹងមានការជជែកចែករំលែកវេទិកាមានអ្នកចូលរួមប្រមាណជា200នាក់នឹងក្រុងនឹងចូលរួមបាននៅថ្ងៃទី19ហ្នឹងបាទអញ្ចឹងពីគណៈកម្មការរៀបចំនៅថ្ងៃនេះសូមគោរពថ្លែងអំណរគុណហើយនឹងអរគុណសម្រាប់វាគ្មិនបាទរៀមច្បងបាទអរលោកស្រីដែលបានចូលរួមថ្ងៃនេះហើយក៏អរគុណសម្រាប់អ្នកដែលកំពុងតែតាមដានកម្មវិធីផ្សាយផ្ទាល់នៅថ្ងៃនេះបាទអញ្ចឹងពីក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទ